ប្រហុកត្រីស្អុយគង់មានគេស្លោឃើញទេញ៉ែនោះមនុស្សយើងក្រលំបាកវេទនាតែបើសិនជាយើងមានសន្តានចិត្តមានកាយមានវិចារល្អត្រឹមត្រូវទោះបីក្រក៏គេរាប់ដែរណាញោមគេអាណិតគេសន្តោសគេប្រុសប្រណីចុះបើលេងឯងក្រលេងរឹកឯងដូចមហាសេដ្ឋីអាហ្នឹងអាណាគេអាណិតមែនទេញោមណាគេអត់អាណិតទេអញ្ចឹងប្រហុកត្រីស្អុយគង់មានគេស្លោធ្វើនំអត់ស្ករគង់មានរសជាតិនំណាខ្លះអត់ស្ករមានជាតិនំថ្នោតស្ករដែរប៉ុន្តែនំថ្នោតបើអត់ស្ករមានផ្អែមផ្អែមដែរដែរតែនេះអត់ស្ករតែមានជាតិឃើញទេញ៉ែនោះធ្វើនំអត់ស្ករតែមានជាតិជានំជែកនំជែកយើងអត់ដាក់ស្ករទេប៉ុន្តែវាជាតិផ្អែមចេញពីជែកទេណ៎ឥឡូវយើងកុំនិយាយទៀតយើងនិយាយប៉ុណ្ណឹងបានធ្វើនំអត់ស្ករគង់មិនមានជាតិមនុស្សល្ងងមិនចេះមនុស្សក្រមិនមានទ្រព្យអីទេប៉ុន្តែពេលខ្លះពឹងបានណាញោមញ៉ែញោមអត់មានទ្រព្យទេហើយគ្មានបានរៀនសូត្រអីទេប៉ុន្តែពេលខ្លះជាទីពឹងបានរបស់អ្នកចេះហ្នឹងមកពឹងបានមកអត់មានទ្រព្យគ្មានស្អីអាស្អីក៏អត់ប៉ុន្តែក្នុងភូមិមានលវលមានលបោចអីគឺថាអូពឹងគាត់នឹងបានទាំងអស់បត់មួយមួយបាត់គាត់នឹងបានសួរគាត់នឹងមិនអាចារធំទៅអត់ធំមិនទេប៉ុន្តែគាត់មើលទៅដូចយើងកក់ក្ដៅក្នុងរោងបន់ហ្មងឃើញទេញោមរាប់អានគាត់ដូចធូរចិត្តហ្មងហើយមនុស្សពេលខ្លះរាប់អានហើយនឹងគេឲ្យរបស់នឹងនិយាយពីថាប្រកែកអត់មានទេណាប្រកែកអេខ្ញុំមិនមែនមកធ្វើប៉ុណ្ណេះបាត់តែឃើញក្រមែនមិនទៅគិតតែស៊ីឈ្នួលអីទេនេះជាទឹកចិត្តថ្ងៃនេះញ៉ែនោះញ៉ែនោះទឹកចិត្តហ្នឹងមិនវាចេញពីពូជមកគឺពូជផ្អែមយ៉ាងហ្មងពូជផ្អែមយ៉ាងហ្មងដូចអំពៅយ៉ាងណាអំពៅវាមានពូជវាគឺផ្អែមយ៉ាងហ្មងអត់មានណាដាក់ស្ករប៉ុន្តែអំពៅផ្អែមហ្មងមែនទេញោមញោមឯបណ្ដូលពេជ្រអត់មានណាដាក់អីទេប៉ុន្តែល្វីងហ្មងពោះពូជវាពូជល្វីងហ្មងគឺល្វីងហ្មងញាតិញោមបាទញោមអើយវាល្វីងយ៉ាងហ្មងពូជវាហ្នឹងចឹងហ្មងពូជបណ្ដូលពេជ្រចឹងហ្មងល្វីងហ្មងអាអំពិលយើងអំពិលជូរអត់មានណាយកអីទៅដាក់ទេជូរហ្មងបាទប៉ុន្តែមានបុរាណលោកថាអញ្ចេះលោកថាបើខ្មៅខ្មៅឲ្យដូចព្រីងបើល្វីងល្វីងឲ្យដូចស្ដៅឯនេះញោមណែវាមានអញ្ចឹងវិញញោមឯងខ្មៅខ្មៅឲ្យដូចព្រីងបើល្វីងល្វីងឲ្យដូចស្ដៅព្រីងធ្វើត្បិតតែខ្មៅមែនមនុស្សបើសិនជាខ្មៅឥឡូវវិញមិនសូវដាច់ដែរហ្នឹងណាញោមណែបើខ្មៅបើសិនខ្មៅអត់សូវដាច់ដែរញោម
អត់សូវដាច់ប៉ុន្តែបើបានសមិនចាំបាច់សខ្លាំងត្រឹមស្អែមស្អែមខ្មៅស្រស់ណាញោមអាហ្នឹងដាច់ខ្លះប៉ុន្តែបើថាខ្មៅដូចគូឆ្នាំងហើយចប់ហើយចប់ហើយប៉ុន្តែបើមានមនុស្សខ្លះខ្មៅដែរប៉ុន្តែខ្មៅដូចព្រីងចាខ្មៅប៉ុន្តែគេខានអត់បានយកមកហូបមកដូចផ្អែមឃើញទេញ៉ាំទៅត្រឡប់មួយអំបិលដូចមានជាតិដែរឃើញទេញ៉ាំទៅខ្មៅតែដល់ពេលតំណាក់តំណងរាប់អានទៅគឺថាដូចនាំខ្លាំងនាំសេចក្តីសុខសบายចិត្តឲ្យហ្មងណាញោមនាំអារឿងសบายចិត្តឲ្យយើងហ្មងណាញ៉ាំទៅហ៎ចឹកខ្មៅមែនបើតែខ្មៅដូចមកអាការសบายចិត្តឲ្យហ្មងអញ្ចឹងបានថាខ្មៅឲ្យដូចព្រីងហើយលក់ក៏គួសមណាមកកំប៉ុងគួសមលេតាមែនទេញោមបាល់ល្វីងឲ្យដូចស្ដៅល្វីងមែនប៉ុន្តែបើធ្វើទឹកគ្រឿងគ្រោះថ្នាក់ជឿហ៎ញោមល្វីងប៉ុន្តែសាក់ធ្វើទឹកគ្រឿងមកបងគ្រោះថ្នាក់ឡូគ្រោះថ្នាក់ជាមួយទឹកគ្រឿងនឹងហ្មងណាមែនចឹងហ៎ញោមញោមដែលទលក់ស្ដៅមួយទឹកគ្រឿងហ៎ឃើញគ្រោះថ្នាក់ហ៎អូគ្រោះថ្នាក់អាក្រក់ណាស់គ្មានសល់ឡើយបន្តិចទេល្វីងតែឲ្យដូចស្ដៅអញ្ចឹងបើយើងនិយាយពីពូជធ្វើនំអត់ស្គរគង់មានជាតិមនុស្សទោះបីមិនមានបុណ្យសក្តានៈមុខមាត់ហឹកហែអីយ៉ាងណាក៏ដោយពេលខ្លះក៏មានរសជាតិជីវិតដូចតែយើងដូចតែគេធម្មតាដែរមែនទេញ៉ែនំណាក៏មកដេញឃើញគ្នាក្រឃើញគ្នាលំបាកឃើញគ្នាវេទនាឃើញគ្នាតោកយ៉ាក់គិតថាជាខ្ទាស់មួយក្នុងកែវភ្នែកយើងតែអញមិនចង់រាប់អានអញមិនចង់ជ្រលក់មាត់រអាហ្នឹងអត់ទេប្រហុកត្រីស្អុយគង់មានគេស្លធ្វើនំអត់ស្គរគង់មានរសជាតិលឺហ្នឹងញ៉ែនំនៅក្រុងឫស្សែគង់តែមានញាតណែបាទរស់ខ្ពស់ហួសអស់មានញាតពលបងាប់ក្រុងក៏ដោយស្រែក៏ដោយខ្លះគេថានៅស្រែចេះស្គាល់គេទៅតែនៅក្រុងអត់មានស្គាល់ណាផ្ទះណាហ្នឹងនៅផ្ទះណាហ្នឹងនៅចេញបាត់គេចូលវិញគេចូលហើយគេចូលផ្ទះគេមិនខ្វល់ឯងឃើញទេញោមសានអ្នកម្ពិញដែរមានអ្នកម្ពិញហ៎អីខាងនេះឬក្ដៅល្អមែនធំទៅកម្មញោមឯងគេខាងនេះគេបនខ្ពស់ហ្នឹងជាជាមកតំងណាញោមណាចេះញោមលើកៅអីអ្នកអំពេញនេះហ៎ហ៎អ្នកអំហិចហ៎អំហិចហ្នឹងក៏ពិបាកនិយាយគ្នាបន្តិចដែរព្រោះអីនៅផ្ទះយើងផ្ទះគេនៅរៀងខ្លួនមែនទេញោមណាហ្នឹងហើយអាត្មាទៅនៅស្រុកអូស្ត្រាលីមករយៈអាផ្ទះជាប់វត្តកែចេញមក Hello ចូលបាត់ចេញទៅវិញ Hello ចូលបាត់
ម៉េចញោមមានប្រសាសន៍ថាម៉េចបើអញ្ចឹងមកស្វាពងនិយាយធរហ្នឹងណាពងនិយាយធរហ្នឹងណាឥឡូវអត់និយាយអាអាមេរិកទេនិយាយស្រុកខ្មែរទេនិយាយអាមេរិកវាឆ្ងាយពេកតែនៅស្រុកពេញបរិយមួយមួយផ្ទះរៀងរៀងខ្លួនតែនៅអត់សូវស្គាល់គេតែដល់អ្នកខ្លះតែនៅគេមានញាតហ្មងយល់ឃើញទេនៅក្រុងឬស្រែគង់តែមានញាតក្រុងក៏ដោយស្រែក៏ដោយគង់តែមានញាតប៉ុន្តែញាតហ្នឹងមានញាតពីរប្រភេទអាមួយញាតចម្រើនមួយទៀតញាតបំផ្លាញអាញាតចម្រើនចម្រើនដោយអំពើល្អបនទានឲ្យគេហៅឲ្យញាតទៅណាណាគេហៅញាតគេថាញាតបធរឃើញទេញោមមានញាតមួយទៀតញាតបំផ្លាញមកថ្ងៃហ្នឹងមានអីផឹកទេបើថ្ងៃអាទិត្យគិតជុំនេះគិតផឹកលេងហេអេថ្ងៃនេះគិតទៅសាកថ្មជីវិតអីគេថាសាកថ្មជីវិតបើជីវិតគេអស់ថ្មអញ្ចឹងពេលខ្លះនៅក្រុងឬស្រែគង់តែមានញាតតែបើមនុស្សដែលមិនមែនអាការតំណាក់តំណងមិនមានអាការសន្តោសប្រោះប្រណីនៅស្រែក៏អត់ញាតដែរញោមអត់ញាតទេនៅស្រុកនៅភូមិអត់មានចេះត្រូវនៅណាមួយទេអាលិចក៏ឆ្លោះអាកោតក៏ឆ្លោះអាជើងក៏ឆ្លោះអាអង្បងក៏ឆ្លោះនៅត្រឡប់ទៅត្រូវមួយអ្នករតនគិរីនោះអើហ្នឹងអញ្ចឹងហ្នឹងនៅក្រុងឬស្រែកគង់តែមានញាតខ្ពស់ហោះមយាតញាតពលបង្អាប់នៅកុំខ្ពស់ពេកតែខ្ពស់ពេកមិនសូវមានញាតទេណាញាតញោមណាខ្លះមិនសូវខ្ពស់ប៉ុន្មានទេបើបានអួតយងអាខ្ពស់ឲ្យខ្ពស់មិនអីទេប៉ុន្តែមិនខ្ពស់មិនអួតយងហ្មងអួតខ្មែរយើងនិយាយអញ្ចេះណាញោមអួតក្រែងលោកបាក់អំនួតណាញោមណាឡប់លឺហ៎ញោមអួតបាក់អំនួតចឹងបើអត់មានអីទេបានអួតយងគេទៅសើតែឯងគ្រាន់បើតគេដឹងឲ្យយើងអួតនឹងវាអត់អីសោះអាហ្នឹងឯងគ្រាន់មែនទេញោមហើយបើអួតអួតចំចោលចោលមកប្លន់អត់មានហ្នឹងចោលស្ដីឲ្យទៀតលក់ដីបាន10000ប្រាប់គេទៅបាន100000តែឯងមកប្លន់ទៅអស់លីងតែមិនសោះចោលស្ដីឲ្យទៀតណាញោមណាចឹងបើទៅនៅឯណាមិនសុខឯហ្នឹងហើយពិបាករស់ហើយព្រះពុទ្ធដីកាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាអញ្ចេះអ្នកសយាលោកវត្តណោអ្នកសយាលោកវត្តណោកុំរស់នៅជាងៀតលោកធ្វើជាមនុស្សកុំរស់នៅជាងៀតលោកមែនជាងៀតលោកនៅវត្តទេជាងៀតលោកភពផែនដីណែអាពាក្យដែលថាជាងៀតលោកទៅនៅឯណាមិនសូវត្រូវគេនឹងជាងៀតណាញោម
ខុសរហូតខុសរហូតដើរជាមួយគ្នាទៅត្រុកក៏បែកគ្នានិយាយដើមគេហ្មងអញ្ចឹងថ្ងៃក្រោយគេឈប់ហៅហើយណាស់ញោមណាស់ណាស់ញោមណាស់បានជាចាស់បានជាទុំគេមកស្ដីកូនដឹកឃើញថាអាបានគាត់នៅចិត្តភូមិផងរបងតែមួយជាចាស់ជាទុំឲ្យមកអង្គុយហែហោមមួយគ្នាទៅមានគ្នាព្រោះតែគេត្រឡប់ទៅវិញនិយាយដើមឯងហ្មងអុយពងអស់អើមានដឹងក៏មានអ្នកដឹងយកបើក្រោមនោះអាណាយកចេញវានឹងនិយាយដើមគេហ្មងដល់គេដឹងវេទនាណាណាញោមណាអាហ្នឹងគេហៅថាអ្នកសយាលោកវត្តនោហើយធ្វើម៉េចក៏ឲ្យរស់នៅចង្អៀតគឺធ្វើយ៉ាងណាឲ្យពិភពផែនដីនេះទលាយសម្រាប់យើងទៅនៅណាក៏សុខគ្នាលើឯងញោមទៅនៅណាក៏ត្រូវគ្នាណាកុំទៅនៅណាឆ្លោះឲ្យនឹងទៅនៅណាឆ្លោះឲ្យនឹងទៅនៅណាឆ្លោះឲ្យនឹងដល់ទៅពេលទៅសុំសិលទៅឆ្លោះគ្នាក្នុងវត្តនឹងទៀតអស់ជំរឹះហ្នឹងណាដល់ទៅដល់វត្តចុះឡើងចុះឡើងទៅឆ្លោះគ្នាក្នុងវត្តនឹងទៀតតែឥឡូវដឹងមិនខ្ចីបើកាលពីមុនសាលាឆាន់តែតសនឹងដុំភូមិឡើងហើយតទៅថ្ងៃសិលក្រោយតសនឹងមើលភូមិផ្សេងអង្គុយអត់សប្បាយចិត្តទេពោចណាំដឹងតែកន្លែងហ្នឹងគាត់ពួកគាត់អ្នកអង្គុយដល់ថ្ងៃហ្នឹងពួកអ្នកផ្សេងមកអង្គុយគាត់មិនសប្បាយចិត្តជីឡានឈ្នួលចឹងដែរជីឲ្យលុយដូចគ្នាអាចេញទៅអង្គុយក៏អីនេះដល់មកវិញគេអង្គុយហ្នឹងបាត់ក៏មិនរីករាយដែរមែនទេញោមណាណា15000ដូចគ្នាអង្គុយរកកន្លែងស្រួលអញកន្លែងពិបាកមែនទេញោមណាហើយដល់ទៅវត្តចាប់ដើមថ្លឹងថ្លែងគ្នាទៀតបែបហ្នឹងណារស់ចង្អៀតផែនដីណាញោមណាលោកវត្តនេះអត់ល្អដោយលោកវត្តនោះហ៎មែនទេប្រៀបធៀបលោកមិនសូវអីដល់តិចទៀតព្រះវត្តនេះมันប្រកែដោយព្រះវត្តនោះហ៎គន់បដ ாய் ដល់ប្រៀបធៀបព្រះគន់បដ ாய் ណាញោមណាអញ្ចឹងយើងធ្វើយ៉ាងណានៅក្រុងឫស្ស្រែគង់តែមានញាតបើខ្ពស់ហួសញាតញាតគេពោលបង្អាប់ខ្ពស់ពេកញោមញោមអើយអញ្ចឹងកុំខ្ពស់ពេកល្មមល្មមណាញោមណាខ្មែរយើងគាត់និយាយថាអញ្ចែគាត់ថាអោនវាច្រើនតែមានក្របច្រើនស្រូវមែនទេញោមណោះអោនចេះអាហ្នឹងវាមានក្របច្រើនអីហើយបើងើបចេះអាហ្នឹងអត់ផេះទេអាហ្នឹងអត់ផេះទេអញ្ចឹងបើអោនចេះគួរសំអញ្ចឹងទោះបីកពស់ម៉ានក៏ដោយចេះអោនលំតូនខ្លះមិនផុតពេកទេញោមណាមិនផុតពេកអញ្ចឹងតើនៅស្រុកណាភូមិណាក៏សុខគ្នាដែរញោមញោមអើយហើយបើថាមិនអញ្ចឹងទេតើនៅណាក៏យ៉ាប់ដែរនៅណាក៏ទឹះនៅណាក៏ទឹះនៅណាក៏ទឹះហើយដល់ទៅបន្ទោសនៅណាបន្ទោសខ្លួនឯងហ្នឹងអាកាលនៅតកែវទឹះមករើមកនៅរតនគិរីស្អើទឹះទៀតចេញវារតនគិរីទៅនៅព្រៃវែងទឹះព្រៃវែងនោះទៀតលក់ដីព្រៃវែងមកទិញនៅគៀនស្វាយទឹះនៅគៀនស្វាយទៀត
ចេញពីហ្នឹងមកនៅតកែវវិញទើសទៀតអញ្ចឹងយើងហើយអន់ហើយដឹងខ្លួនឯងហើយទៅមែនទេញោមអញ្ចឹងហ่ะពាក្យហ្នឹងអញ្ចឹងហ่ะប្រហុកត្រីស្អុយគង់មានកេសឡធ្វើនំអត់ស្ករគង់មានរសជាតិនៅក្រំឫស្រែគង់តែមានញាតខ្ពស់ហួសមួយញាតពោលបង្អាប់កូនស្លូតឫកាចគង់មានម្ដាយស្ដីក្មេងតូចស្រដីខុសគង់គេប្រាប់ជន់ពីលពោលត្រង់គង់មានគេស្ដាប់ខ្ពស់ហួសលំដាប់គ្មានញាតរាប់អានកូនស្លូតឬកាចក៏គង់មានម៉ែអ្នកស្ដីបដៅឪអ្នកស្ដីបដៅមែនទេញោមមែនមែនណាញោមហ្នឹងមានអ្នកស្ដីបដៅតាបើកូនស្លូតឬកាចគង់មានម្ដាយស្ដីបដៅថាណែនាំក្មេងតូចស្ដីខុសគង់គេប្រាប់និយាយខុសគេប្រាប់ចង់បញ្ជាក់ដល់មនុស្សយើងណាស់ណាមិនចេះខុសបើកូនក្មេងនិយាយខុសគង់មានគេប្រាប់តែយើងមនុស្សចាស់និយាយខុសគេប្រាប់ខឹងអាហ្នឹងចេះឲ្យអត់ដឹងបើចេះដឹងអីដែរតែចេះអត់ដឹងនិយាយស្រួលខឹងហ្មងឧទាហរណ៍ទេណាតាតាឯងវេដូចបាត់បល័យមួយឯតាអាណាចេះជាងអញឧទាហរណ៍ទេណាញោមណាមិននិយាយអាចារ្យនៅនេះទេអត់មិននិយាយអាចារ្យស្រុកគេទេអត់មិននិយាយអាចារ្យអ្នកតកែវយើងនេះទេអត់ទេអាចារ្យតកែវល្អទាំងអស់ឧទាហរណ៍ទេណាទេតាដូចវេបាត់បល័យមួយឯអាណាអាណាចេះមិញអាណាគេចេះជាងអញមិញបើចេះមិញមហាអញធ្វើអាចារ្យឃើញហើយបានទេញោមណាតែក្មេងតូចស្ដីខុសគេប្រាប់ស្ដាប់ណាកូនណាកុំនិយាយចឹងកូនកុំនិយាយអញហ្នឹងបងអាយុច្រើនជាងថ្ងៃក្រោយឈប់និយាយអញប៉ិនបើមនុស្សចាស់វិញអត់បានទេណាញោមអូមានអញអញហើយអញហ្នឹងហើយម៉ែម៉ែឯងចាស់ហើយណាម៉ែឈប់អង្គុយលេងបៀទៀតទៅម៉ែឯងទីហោណាញោមគេហោទេឈប់អង្គុយលេងបៀទៅម៉ែម៉ែឯងចាស់ហើយគិតឈប់ទៅខ្មាស់គេហើយម៉ែមើលយាយនោះមើលយាយនោះយាយកោអាយុតាណាលម៉ែឯងដែរឥឡូវគាត់សិល8រហូតថ្ងៃសិលទៅតវត្តដល់ម៉ែឯងសិលក៏បៀមិនសិលក៏បៀសិលក៏បៀមសិលក៏បៀយប់ក៏បៀព្រឹកក៏បៀថ្ងៃក៏បៀឈប់ទៅម៉ែឯងទីហោណាស់ហើយបើសងនេះអត់មានទេញោមប្រាប់ហើយបើស្មាតិហោញ៉ាំស្មាតិហោទេណែចាយល់ចិត្តទេសងនេះអត់មានទេចាណែហើយដល់កូនប្រាប់ចឹងបើកភ្នែកធំធំដាក់កូនមកអូឥឡូវមិនព្រមធ្វើម៉ែអញម្ដងអូមកស្ដីប្រៅម៉ែម្ដងឥឡូវហ្នឹងណែញោមអត់ងាយទេណែញាតិញោមណែញាតិញោមអត់ងាយទេអញ្ចឹងមកក្មេងតូចស្រដីខុសគុំគេប្រាប់ឃើញទេក្មេងតូចស្រដីខុសគុំគេប្រាប់ណាកូនស្លូតឬកាចគង់មានម្ដាយស្ដីក្មេងតូចស្រដីខុសគុំគេប្រាប់ប្រាប់ឲ្យតាមហ្មងឆ្លើយបាទឆ្លើយចាហៅនេះហៅអ៊ំណានេះត្រូវហៅមីងនេះត្រូវហៅពូណាប៉ណ្ណាមនុស្សចាស់នេះមិនងាយទេមែនទេញ៉ែទេអ
រឹងអើយរឹងណាស់ញោមណាស់រឹងណាស់បើរឹងណាស់ហ្នឹងហើយពេលខ្លះកូនប្រាប់អញ្ចឹងខំកូនណាស្ដីចុះស្ដីឡើងគាត់ថាអញអស់តម្លៃហើយបានគេដេញអញទៅវត្តតាំងស្រួលមកឯងនៅវត្តមកមកភ្ជុំបិណ្ឌកាន់បិណ្ឌ5 10ថ្ងៃម៉ែអីម៉េចហើយអស់តម្លៃហ៎ឲ្យអញទៅនៅវត្តដូចប្រែតហ៎គាត់ថានៅវត្តដូចប្រែតអញ្ចឹងលោកសើប្រែតអស់នៅវត្តនឹងពេលខ្លះអញ្ចឹងឯងញោមណាញោមអើយញ៉ាំងអញ្ចឹងពាក្យហ្នឹងអញ្ចឹងកូន slot ឬកាយកងមានម្ដាយស្ដីក្មេងតូចស្រដីខុសគងគេប្រាប់ជន់ពីលពោលត្រង់គងមានអ្នកស្ដាប់ខ្ពស់ហោះលំដាប់គ្មានញាតិរាប់អានទៀតអស់ញាតិទៀតគេទេញោមញាតិញោមទៅមុខតិចទៀតណាទៅមុខតិចទៀតទឹកធ្លុកមួយក្អឹកគងផឹកបាត់ស្រេកសមុទ្រធំពេករកផឹកពំបានកើតតន់សាសនាមិនគួរលំប្រាណគេទៅនៅពៀនឯងញៀនតណ្ហាឃើញទេទឹកធ្លុកមួយក្អឹកផឹកគុំបាត់ស្រេកសមុទ្រធំពេករកផឹកពំបានកើតតន់សាសនាមិនគួរលំប្រាណគេទៅនៅពៀនឯងញៀនតណ្ហាឥឡូវយើងមើលទឹកធ្លុកមួយក្អឹកទឹកសាបធម្មតាហ្នឹងណាតែគេអាចផឹកឲ្យបាត់ស្រេកនៅពេលដែលយើងស្រេកទឹកមែនទេញាតិញោមមែនមែនញោមអញ្ចឹងបើយើងនិយាយពីយើងវិញពេលខ្លះគ្មានស្អីគេទេក្រស្អីក៏គ្មានដែរប៉ុន្តែនៅឆ្លៀតបានរកបុណ្យទៀតណាញោមណារកបុណ្យឃើញណាកូនក៏មិនធូរធារដែរចៅក៏មិនធូរធារដែរហើយគាត់ក៏មិនមែនជាអ្នកធូរធារដែរប៉ុន្តែនៅរកបុណ្យបានឆ្លៀតធ្វើទានក៏បានធ្វើសិលក៏បានភាវនាក៏បានទោះបីវាតិចក៏នៅតែមិនដែលដាច់ដែរអញ្ចឹងហ៎ដល់ទៅពេលសមុទ្រធំពេករកផឹកបានដល់តែមានពេកស្អីក៏ពឹងបានហ្នឹងខ្ញុំពឹងបានមានពេកអានេះក៏មាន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 រកជាទីពឹងមិនបាននឹងសពថ្ងៃនឹងសបោណាកានៅក្រត្រូវគ្នាលោកអើដល់មាននោះចប់ហ្មងនឹងមានមួយចំនួននេះណាមិននិយាយទាំងអស់ទេមានខ្លះក៏គេមាននឹងក៏ចិត្តបានគេមិនប្រកាន់រឹកពីដែរណាញោមប៉ុន្តែធ្លាប់ជួបដែរមានម្នាក់នោះអានៅស្រុកភូមិយើងមិនហ៊ានមួយគ្នាហើយដល់រៀនមួយគ្នាយើងមិននិយាយភាសាអ្នកស្រុកបើថានិយាយហែងហែងអញអញមិនចាហើយបើថាអកបើថាកោអកឯងអត់មានបងអត់មានលោកប្រុសអីទេមិនចាថ្ងៃញោមឯងហើយដល់ថ្ងៃមួយគេទៅឡើងបុណ្យស័កបានព្រះរាជក្រឹត្យតែងតាំងថ្មីថ្មីចាប់ដល់ពេលមកដល់ជួបជុំគ្នានៅស្រុកភូមិខែចូលឆ្នាំអានេះភ្លេចនឹកឃើញគេបានព្រះរាជក្រឹត្យមិនមែនងារជាឯកឧត្តមហើយដល់យើអឺអាកោអេសុខសบายឥឡូវនេះគេលែងនិយាយរកយើងហ្មងគេចង់ប្រាប់ថាគេឯកឧត្តមមិនមកហៅគេអាកោអញ្ចឹងហើយនេះខ្ញុំដល់អញ្ចឹង
ាហ្នឹងគេហៅថាពេលខ្លះវាខ្ពស់ពេកអស់ហើយអស់តម្លៃហើយញោមអញ្ចឹងបាទអាត្មាធ្លាប់ទេសនាអាត្មាថាងារប៉ុណាក៏ដោយគេទុកនៅតែកន្លែងគេធ្វើការឯណោអញ្ចឹងឯងញោមបើចវាយស្រុកគេទុកនៅកន្លែងសាលាស្រុកឯណោហើយបើនៅក្រសួងណានៅក្រសួងហ្នឹងអាពេលទៅធ្វើការឯណោហើយដល់ទៅពេលមកស្រុកមកភូមិជួបពួកម៉ាក់គេដោះងារហ្នឹងចោលអស់ហាអាពួកម៉ាក់យើងហែងចេះហែងចោះក្រាលកទេលអង្គុយកទេលមួយគ្នាមែនពីមុនអង្គុយកទេលមួយគ្នាឥឡូវស្អាប់អង្គុយលើព្រំហ្នឹងបាក់និយាយគ្នាវិញណាញោមមែនទេញោមណាណាញាតិញោមណាចឹងបានស្មើនឹងពាក្យថាទឹកធ្លុកមួយក្អាក់គុំផឹកបាត់ស្រេកសមុទ្រធំពេករកផឹកបានដល់ឡើងធំពេកអស់អស់កន្លែងនិយាយគ្នាបានបងមែនទេញាតិញោមកើតតនសាសនាមិនគួរលងប្រានគេទៅនិព្វានឯញៀនតណ្ហាតនសាសនាឲ្យលងប្រានចឹងឥឡូវសាសនាតនហើយម៉ែមែនទេញាតិញោមណាតនហ៎តនសាសនានេះបាបកម្មមកដល់ហើយក្តៅវិញហើយមែងប៉ុនឥឡូវបាបវិញហើយអ្នកខាងនោះគេបានប៉ុនវិញហើយយើងម្ដងម្នាក់ម្នាក់ម្ដងចឹងបានគេថាអូនណៃកុំសើចបងពៀវឆ្លងម្ដងម្នាក់ណាមុំឥឡូវដល់លោកម្ដងហើយហើយដល់ញោមខាងនេះម្ដងហើយក៏អមហើយតែដល់តានេះអេបាំងហើយណាណែញោមណាតែបើអញ្ចឹងឥឡូវយើងតនសាសនាហើយណាញោមណាតនហើយឱកាសមានបុណ្យធ្វើបានធ្វើរូតញាតិញោមມັນចាំបាច់តលតែយើងសម្បូរត្រប់ធនសម្បូរប្រកាសអីទេដែលអាត្មាធ្លាប់ទេប្រាប់ញោមអាត្មាថាអត់មានលុយសោះក៏ធ្វើបុណ្យបានដែរມັນចាំបាច់ដល់វត្តក៏ធ្វើបុណ្យបានដែរមែនទេញោមត្រង់តែធ្វើចិត្តឲ្យវាសប្បាយរីករាយមានមេត្តាការសន្តោសប្រោះប្រណីអ្នកស្រុកអ្នកភូមិចិត្តខាងនឹងមេត្តាសាមគ្គីគ្នាស្រឡាញ់គ្នានិយាយពីថានឹងហើយសត្វបុណ្យហើយញោមជួយយកអាសាគ្នាទុកតរៈគ្នាទៅវិញទៅមកនិយាយពីថាលុយអើយលុយមែនទេញោមលុយអើយលុយតែប៉ុណ្្នឹងតើមេត្តាហើយគួរសរសើរខ្មែរយើងដូនតាខ្មែរយើងគាត់កសាងប្រាសាទគាត់ដាក់ប្រាសាទមានរូបព្រំមុខ4ហើយមានចេតិយខ្លះគាត់ធ្វើតាមអញ្ចឹងណានៅក្នុងវត្តមុខ4អញ្ចឹងដែរហេតុអីបានដូនតាឲ្យធ្វើទៅដាក់មកអញ្ចឹងញាតិញោមដែលឡើងទៅលើភ្នំបាក់ខែងណាបាក់ខែងមានប្រាសាទខ្លះមុខ4អញ្ចឹងឯងកំពូលខ្លះមុខ4អញ្ចឹងញោមចុះបាយ័នមក4អញ្ចឹងដែរចង់ប្រាប់ខ្មែរទាំងអស់ជំនាន់បន្តទៅទៀតថាទៅណាមកណាងាកមុខទៅណាក៏សិតតែខ្មែរដែរណាមើលមុខគ្នាដោយមេត្តាមើលមុខគ្នាដោយករណាមើលមុខគ្នាដោយមុទិតាមើលមុខគ្នាដោយឧបេក្ខាទៅណាមកណាត្រូវមើលមុខគ្នាត្រង់ហ្នឹងឯងញោមឯងមែនទេញោមទៅនៅខេត្តនេះខេត្តនោះរាប់អាននេះរាប់អាននោះគឺមើលដោយសារធម៌អញ្ចឹងទាំងអ្នកធំអ្នកតូចអ្នកណាទាំងអស់ត្រូវមើលគ្នាដោយព្រមមវិហារធម៌ទាំង4ហ្នឹង
មេត្តាដាក់គ្នាករុណាដាក់គ្នាមុទិតាដាក់គ្នាអសូរគ្នាហើយទៅតាមណាមានអញ្ចឹងអត់ចេះឆ្លោះគ្នាទេណាញោមមែនទេញ៉ែញោមតែណាស់តែមិនអញ្ចឹងណាស់តែមិនអញ្ចឹងកាលណាវិទ្យាល័យនេះវិទ្យាល័យនោះណាត់គ្នាវាយទៅបងើយឥឡូវនេះមិនណាស់តែមិនអញ្ចឹងណាញោមណាមែនទេញោមឥឡូវងាប់ទៅញយណាឥឡូវអត់តែញយកាត់គ្នាទៅញយអត់មានមុខបួននឹងសោះដាក់គ្នាអញ្ចឹងបានថានេះចង់បញ្ជាក់ញោមឲ្យបានជ្រាបថាកើតតនសាសនាមិនគួរលំប្រានគេទៅនៅពៀនឯងឯនេះឲ្យឡៃញៀនតណ្ហាឯនេះញោមអញ្ចឹងគេនៅពៀនគេរសួរអស់ឯងនេះណាចៅតាមសួរគេទៅសួរអស់ឯងនៅរក់បាត់បើអញ្ចឹងគេទៅនៅពៀនអស់ឯងនេះនៅជាមួយនឹងតណ្ហាស្រវាសតិញតាមគៀកកក្រៀកកស្ទប់ទាំងហើមរស់សេចក្តីសុខមិនឃើញសោះបែរទេញោមណាណាញោមណាហ្នឹងហើយពាក្យហ្នឹងតទៅទៀតតែទម្រាំភ្ញាក់ខ្លួនជួនជាជរាម៉ាច់ចុទៀមទាបើកទ្វារបច្ឆាបើយល់ធေါ်តន់ក្រន់យងអាត្មាព្រះធម៌រក្សាអត់រើសក្មេងចាស់ឃើញទេញោមព្រះធម៌រក្សាអត់រើសក្មេងចាស់របស់អន់ណាស់គង់ប្រើបានខ្លះបើអន់សន្តានរំខានខ្លាំងណាស់គ្មានអ្វីដែលល្អជាជាងធម៌ព្រះគួរដាក់មានអ្នករូតរះរោធម៌សាធុមួយទៅនឹងតម្រាំភ្ញាក់ខ្លួនជួនជាជរាណែញោមតើភ្ញាក់ខ្លួនចាស់បាត់អាកលគេថាម៉ែអាកុំលេងបៀពេកអញលឺអើអាអើកុំផឹកពេកអញលឺអើអាម៉ែអាបន់ទៀនអីទៅណាអើណាម៉ែកុំខ្វល់ពីកូនទៀតអូអញខ្វល់ខ្លាចហែងវិនាសណាបើអញនៅជួយមើលណាណាអត់ទេខ្ញុំដឹងហើយទឹកចិត្តម៉ែឪតាមរស់ស្ដីឲ្យទៀតរកអាកូនបែបហ្នឹងងាយបានទៀតណាញោមណាមែនទេញោមហើយដល់ឲ្យគេប្រាប់ចឹងហើយស្ដីគេទៀតដល់ពេលថ្ងៃមួយភ្ញាក់ព្រឹកហើយចាស់ហើយតាគួខ្មាស់គេប្អូនប្អូនឯងផងគេសុំដល់សិល8អស់ហើយឯងដូចបងគេផងដល់ទនុយឯងមកខ្ញង់ឡើយបងគេផងនៅតាប្រឡាក់មួយបាបឡើយញាក់ខ្លួនណាញោមណាដល់ទៅពេលញាក់ខ្លួនតែចង់រស់សិលម្ដងជរាបាត់ជរាបាត់ពោះពេលបាត់គេទៅវត្តគេសូត្រធម៌ប្រយឯងទៅវត្តអត់អីសូត្រគេមើលគេប្អូនឯងហ្នឹងគេសូត្រគ្រប់បែបគ្នាអាកាសដ្ឋាចភូមិថាគេប្រយយ៉ាងកេញកុសលកម្មមាំងប្រយដល់សុំជូនមគ្គផលចេះគេដែរអាហ្នឹងបើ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 ដល់គេចាប់ផ្ដើមមីននេះបញ្ញាកម្មមេងាត់ឈឹងមើលអាប្អូនប្អូនគាត់ទៅប្រយឯនេះយល់ទេមិនចាប់ផ្ដើមពិចារណាអញចាស់ចាស់ហើយបើមិនចេះគេ
ហើយដល់ពេលទៅស្ដាប់ធម៌អ្នកស្ដាប់ធម៌និងអ្នកមិនស្ដាប់ធម៌មិនមែនប្រកាន់ថាវ័យប្រមាណវ័យប្រមាណទេណាគេស្ដាប់ច្រើនគេចេះច្រើនណាញោមណាតែបើយើងអត់ដែរស្ដាប់សោះយើងទៅស្ដាប់អត់ដឹងនិយាយពីអីទេណាមិនដឹងស្អីគេសង្ខារមិនដឹងស្អីគេតណ្ហាមិនដឹងស្អីគេវត្ថុកាមកិលេសកាមដល់និយាយរឿងនិយាយវិសាខាដឹងណាគេវិសាខាហ្នឹងហ៎និយាយសុជាតាណាគេសុជាតាហ្នឹងដុំសាត្រឡប់ហ្នឹងឯងមិនសុជាតាហ្នឹងនិយាយអាណាតបណ្ឌិកសតិនៃណាណាតបណ្ឌិកអត់យល់អីសោះគេយល់ថាយើងមកស្ដាប់ធម៌ដោយដឹកគោមើលទូទាស់ញោមសាក់យកគោមើលទូទាស់មកវាល្អមើលហ៎អត់ល្អមើលមែនទេញោមចាំបាទនេះតំរំភ្ញាក់ខ្លួនជួនជាជារៀមម៉ៃចុទៀមទាបើកទ្វារបច្ឆាចិត្តដល់ថ្ងៃងប់ហើយនោះបើកទ្វារបច្ឆាចិត្តដល់ថ្ងៃងប់ហើយបាទភ្ញាក់ខ្លួនបើទៀនអសលតើពេលហ្នឹងវាយូរសម្រាប់យើងអត់ទេឆាប់ណាស់ណាញោមខ្លាញ់ញោមណាទៅវត្តទៅបាមិនតាន់បានប្រមាណផងដល់ម៉ៃជូរីគេហៅយើងបាត់តាមែនទេញោមណានេះដូចតាសុគុននេះទៅ3ឆ្នាំហើយទៅ3ឆ្នាំហើយហើយមិនដឹងណាគេទៀតយើងមិនដឹងហើយតែដល់ខ្ទង់ចិត្តខ្ទង់ប៉ែតអីសិទ្ធិធៀបមិនបិចឲ្យហើយទៅមែនមក20ឯងមកប្រាប់ឯងណាញោមណាមែនយ៉ាងហ្នឹងលោកចាត្រៀមបំបិចទុកឲ្យហើយតាចិត្តឲ្យប៉ែតប៉ែតជាងឯនេះទៅធៀបទៅធៀបឲ្យទៅបើមិនហ៊ូទេនេះដូចថ្ងៃមកហ្នឹងអញ្ចឹងវាស្មើថ្ងៃថ្មហ្នឹងយើងរាល់ថ្ងៃនេះញោមហើយតែថ្ងៃថ្មនេះធៀបមកលិចតាលឹងនេះមែនទេញ៉ែទៅលិចតាលឹងនេះពីព្រឹកដើរជើង3អាពេលព្រឹកដើរជើង4ថ្ងៃពេញសំនួនដើរជើង2រសៀលទុនទៀបឈប់រស៊ីឈ្មោលញារៀស្មើដើរជើង3ឃើញណាពីព្រឹកជើង4ថ្ងៃត្រង់ជើង2ថ្ងៃជើង3ឥឡូវរសៀលអាយតារសៀលជើង3ដល់ថ្ងៃលិចលែងមានអីដើរសតចូលមេនបណ្ដោយមែនទេញោមអញ្ចឹងត្រៀមបាច់ទៅហើយរៀបឲ្យបាន3កញ្ចប់កញ្ចប់ទី1ទៀនកញ្ចប់ទី2សិលកញ្ចប់ទី3ភាវនាហើយតើបានតែ3កញ្ចប់នេះមកលុយហ្មងមែនទេញោមចុះសិលជាទួយយានទៀនដូចជាស្បៀងអាហារភាវនាដោយអាចារ្យលើកហត្ថាចង្អុលផ្លូវទៅកាន់លោកខាងនេះដោយរីករាយឥតសត្រូវសុខស្រួលតរៀងទៅឈ្មោះកោដៅគឺនពៀនជាទីសុខសេមសានលះបងបានចាក់មន្ទិលពួកបាន3កញ្ចប់ហ្នឹងមានមន្ទិលណាទៀតមែនទេញោមណាហើយថ្ងៃចិត្តលេចឯហ្នឹងហើយបើមិនហូតដល់3កញ្ចប់ហ្នឹងប្រយ័ត្នគ្រោះថ្នាក់ប្រយ័ត្នដឹងមកវិញអត់ទេខ្លាមិនមកមនុស្សវិញណាញោមណាណាញោមណាហ្នឹងអញ្ចឹងតម្រំភ្ញាក់ខ្លួនជួនជាជារាម៉ាច់ចុទៀមទាបើកទ្វារបច្ឆាបើយល់ធរតន់ក្រនយងអាត្មាព្រះធររក្សាឥតរើសមិនចាស់បាយយល់ធរតន់គ្រាន់យងអាត្មាលឺញ៉ែនោមញ៉ែនោមព្រះធររក្សាឥតរើសក្មេងចាស់របស់អន់ណាស់គង់ប្រើបានខ្លះបើអន់សន្តានរំខានខ្លាំងណាស់គ្មានអ្វីដែលល្អជាជាងធរព្រះគួរដាក់មានអ្នករូតរះរកធរមែនញោមរបស់អន់ណាស់គង់ប្រើបានខ្លះណាស់បើអន់សន្តានគឺបានន័យថាសន្តានយើងណាចិត្តយើងបើអន់ណាស់គ្មានធរគ្មានកុសលអីសោះបើអន់សន្តានបែបនេះគឺរំខានខ្លាំងណាស់បាទរំខានណា
ហើយគ្មានអ្វីដែលល្អជាជាងធម៌ព្រះគួរដាក់មានណារូតរះរកធម៌សូមអនុមោទនាហ្នឹងរកធម៌ហ្នឹងហ៎រកធម៌ណាលែងរកបាបមែនទេញោមណាធ្វើម៉េចឲ្យបាន3កញ្ចប់ហ្នឹងទៅញោមកញ្ចប់1ទៀនកញ្ចប់2សិលកញ្ចប់3ភាវនាគ្រប់ទឹកឲ្យយើងអាកញ្ចប់ទៀនអាហាកញ្ចប់សិលយានមែនទេញោមអ្នកកញ្ចប់ភាវនាគឺអ្នកនាំផ្លូវមិនចឹងហ្នឹងមិញស្មើលើមិញនោះសិលជាតួយានទៀននេះស្បៀងអាហារភាវនាដោយអាចារ្យចឹងអាចារ្យហ្នឹងអ្នកនាំផ្លូវចឹងភាវនាដោយអាចារ្យចឹងតែ3កញ្ចប់ហ្នឹងគ្រប់ទឹកហ៎តើគ្រប់ទឹកហ៎ដូច្នេះទេសនាថ្ងៃនេះអាស្មើទេសតែពាក្យកំណាប់ហ្នឹងបើដើម្បីឲ្យញោមបានជ្រាបថាប្រហុកត្រីស្អុយគង់មានគេស្លធ្វើនំឥតស្ករគង់មានរសជាតិនៅក្រុងរឹសស្រែគង់តែមានញាតរស់ពស់មាតញាតពលបង្អាប់កូនស្លូតរឹសកាចគង់មានម្ដាយស្ដីក្មេងតូចស្រដីខុសគង់គេប្រាប់ជន់ពីលពលត្រង់គង់មានគេស្ដាប់ខ្ពស់ហួសលំដាប់ពេកគ្មានអ្នករាប់អានទឹកថ្លុកមួយក្អឹកគង់ផឹកបាត់ស្រេចសមុទ្រធំពេកគង់ផឹកមិនបានកើតន់សាសនាមិនគួរលងប្រានគេទៅនៅពីនឯញៀនតណ្ហាតម្រំភ្ញាក់ខ្លួនជួនជាជារាមច្ចុទៀមទាបើកទ្វារបឆាបើយល់ធរតន់ក្រាន់យងអាត្មាព្រះធររសាឥតរើសក្មេងចាស់របស់អន់ណាស់គង់ប្រើបានខ្លះបើអន់សន្តានរំខានខ្លាំងណាស់គ្មានអ្វីដែលល្អជាជាងធរព្រះគួរដាក់មានអ្នករូតរះរកធរសាធុមួយទៀតអសាធុមួយទៀតអសាធុមួយទៀតអអនុមោទនាចប់ប៉ុណ្ណឹងបាទការសំដែងធម្មទេសនាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតិទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេអ្នកសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំងហើយទាំងពីរអង្គនេះញាតិញោមស្គាល់ច្បាស់បំផុតនៅព្រះអង្គខាងកើតនេះព្រះធម្មវិជាជួនកកដាធម្មកថាដ៏ឆ្នើមប្រចាំប្រទេសកម្ពុជាយើងឥឡូវថ្ងៃនេះទេក្រែ២ជាមួយអាត្មាភាពនឹងខាងវត្តបទុមសូរិយាកពឺទើអាត្មាក៏មិនជាអ្នកចេះទេអីណាស់ណាអីទេគ្រាន់តែលុំក្បែរវត្តទេហើយថ្ងៃនេះជួបគ្នាហើយការសំដែងពធនេះមួយបើនិយាយពីតួនាទីលោកស្នងការខេត្តឲ្យញោមផ្នែកព្រំមតនហ្នឹងហើយបើយើងនិយាយតួនាទីណាចៈខាងវលីសហ្នឹងលោកផ្នែកព្រំមតនហើយស្នងការអាត្មានេះអធិការទេអធិការហ្នឹងផ្នែកព្រំមតនដែរប៉ុនផ្នែកស្រុកមួយផ្នែកស្រុកមួយផ្នែកខេត្តឥឡូវនេះស្រុកហើយខេត្តហ្នឹងខេត្តតកែវរួមគ្នាទេញោមអញ្ចឹងកុំអោយពេលវេលាវែងឆ្ងាយទេនៅក្នុងឱកាសពេលនេះក្រែ2ដល់ក្រែ2យើងក៏លេងមើលក្នុងរូងក្រែដូចច្រើនដល់ទេក្រែ2អញ្ចឹងទេហ្នឹងក៏យើងមិនបានជាសួរចោតឆ្លើយអីវែងឆ្ងាយអីទេដោយសារទី1សុខភាពមិនសូវជានីអីព្រះអង្គធម្មវិជានេះក៏លោកចង្កេះមិនសូវមមអីអាត្មានេះក៏ទំដោះសរោមចាញ់ដែរ
ញោមហើយរកតងប់នឹងម៉ានថ្ងៃដល់ថ្ងៃដូចមិនសូវស្រួលសោះហើយឥឡូវនេះទី1យើងចង់និយាយថាបើយើងសួរចុះឡើងទៅពិបាកស្ដាប់ទេអញ្ចឹងឲ្យលោកអធិប្បាយធរអីអញ្ចឹងទៅញាតញោមស្រួលស្ដាប់អញ្ចឹងតកតងប៉ុនថ្ងៃនេះប៉ុនខួបគម្រប់100ថ្ងៃញាតញោមទាំងអស់ជួយឆ្ងល់តែយត់ដាច់គុណ2ហ្នឹងមួយមេខេតរងហើយមួយមេស្រុករងហើយមកទៅឲ្យខាងស្រុកនេះមុនស្រុកនេះដែនដីរបស់អាត្មាយើងលោកខេតលោកនៅខេតមែនប៉ុន្តែស្រុកអំរោងក្រោមការដែនសមត្ថកិច្ចយើងមែនទេញោមនរតាមពិតទៅមិនចេះទេលោកវសាប្អូនអាត្មាចេះទេលោកប្អូនអាត្មាច្រើនដែរហ្នឹងគឺអាត្មារៀងនេះហ្នឹងលោកប្អូនអាត្មាចូល4ឆ្នាំហើយញោមណាព្រោះអញ្ចឹងទេដោយតាមតួនាទីហ្នឹងទុកមកដុំសំខាន់នោះណាចកចាស់ជាអញ្ចឹងទេញោមណាព្រោះអញ្ចឹងប៉ុននេះយើងថាប៉ុន100ថ្ងៃតាមពិតកាលប៉ុនសពនោះអាត្មាក៏ធ្លាប់សំដែងវធទេសនានៅកម្មវិធីប៉ុនរបស់លោកគ្រូយឹមសមឿនដែរអីការសំដែងនឹងក៏ញាតញោមពុទ្ធបរិស័ទនឹងបានស្ដាប់ហើយថ្ងៃនេះដើម្បីឲ្យកាន់តែផ្លែកឲ្យកាន់តែអស្ចារ្យនិងកិត្តិយសក្នុងកម្មវិធីបុណ្យផងក៏បានរតនានិមន្តព្រះធម្មវិជាជួនកកដាសំដែងជាមួយអង្គខ្ញុំកណាអាត្មាភាពតកតងរឿងបុណ្យកុសលនេះជំនាញខ្លាំងច្បាស់ខ្លាំងមានតែព្រះអង្គធម្មវិជាទេញោមនឹងហើយលោកបកែខាងដោះស្រាយបញ្ហាផ្សេងផ្សេងលោកបកស្រាយស្រួលស្ដាប់ញោមញោមស្ដាប់តាម YouTube រាល់ថ្ងៃញោមដឹងហើយណាឃើញឃ្លីបលោកល្អជាពិសេសលោករៀបរាប់អំពីណាអាត្មាទៅមើលជាប់ថ្ងៃមិញលោកសំដែងអំពីប្រពន្ធមើលងាយប្តីណោះដោយហេតុ8យ៉ាងណាញោមនឹងហើយលោកបកស្រាយមកល្អស្ដាប់ហ៎ចឹងការងារតួនាទីនេះតកតងរឿងបនខូបគម្រប់100ថ្ងៃនេះហើយមានសេចក្តីមានន័យយ៉ាងណាក៏បកុលភិរៈតួនាទីឲ្យព្រះធម្មវិជាជួនកកដាព្រះអង្គបកស្រាយចែកជូនញាតញោមបានជាសន្តាប់ដើម្បីជាកតេបញ្ញាការយល់ដឹងទាំងអស់គ្នាកណាទានសូមរតនានិមន្តមធុរតនតយស័កខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះយសមង្គលខត្សុថលជាព្រះរាជាគណៈថ្នាក់កិត្តិយសជាព្រះវិន័យធរអនុគុណស្រុកសំរោងនិងជាព្រះគ្រូចារិកាវត្តបទុមសូរិយាដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំបករណាសូមធ្វើសេចក្តីរាប់អានចំពោះអវសោលោកអ្នកដែលមានអាយុតែព្រំរតនីធម្មកតិកាចាមបាញ់មិញនេះចម្រើនពរពុទ្ធបរិស័ទញាតញោមសាធុសប្បុរស
ប្រុសស្រីទាំងអស់មានអិសរាធិបតីសម័យបុណ្យក៏ដូចជាពុទ្ធបរិស័ទបានជើចូលរួមក្នុងពិធីបុណ្យគម្រប់ខួប100ថ្ងៃជូនឧបាសកយមសាមឿនដែលមានអ្នកផ្ដើមបុណ្យនិងកូនចៅភរិយាសាច់ញាតិបានប្រពន្ធធ្វើជូនផន្តេធេរៈបពិត្រព្រះមហាថេរដ៏ចម្រើនរឿងបញ្ហាបកែទេសវាជារឿងធម្មតារបស់មហាថេរដែលជាអ្នកសួរតកាលណាសួរទៅអនុថេរគេបកមហាថេរអត់ទេសទេនៅតែស្ងៀមរហូតពូអាងអីអាងដល់មហាថេរលោកបកាយទេអនុថេរបកាយទេមហាថេរសួរឲ្យស្ងៀមអីបើមិនជឿសាក់បកស្រាយឲ្យប្រគេនទៅវិញបើមិនសួរទៀតនៅស្ងៀមទេអនុថេរគេបកាយទេសិតល្បីល្បាញមកប្រទេសហើយអាត្មាល្បីល្បាញអីគេមិនដែរនេះជាតិចនិចមហាថេរគេទេគេនិយាយចឹងណាខ្ញុំណាតិចនិចណាដើម្បីសរសើរអនុថេរហើយប្រើយកមកហ្នឹងហើយតាមពិតទៅព្រះមហាថេរហ្នឹងក៏ធម្មកថាយូយាមកហើយទេសនាហ្នឹងក៏ច្រើនទៅហើយហើយក៏ពុទ្ធបរិស័ទណាបានស្ដាប់ហោហែទៅហើយតែគ្រាន់ថាបានក្រែពីយ៉ាងទៅលោកយករួយខ្លួនទៅណាខ្ញុំណាប្រើតែយើងអញ្ចឹងទៅហើយដកអេវ៉ាំងស្មើគ្នាមានលឹះមានខ្វះបើនិយាយពីរឿងតួនាទីមន្ត្រីសង្ឃខ្ញុំកណាអាត្មានិងព្រះមហាថេរមានតួនាទីខុសគ្នាតែបើនិយាយពីសាបុះក្នុងពុទ្ធសាសនាគេអត់និយាយពីតួនាទីទេអញ្ចឹងណាខ្ញុំណាមែនអីមន្ត្រីសង្ឃខេត្តស្រាប់ដល់ពេលមកថ្វាយបង្គំថ្វាយបង្គំមន្ត្រីសង្ឃស្រុកដូចផ្ទុយអាហ្នឹងមែនផ្ទុយឯងព្រោះនៅក្នុងពុទ្ធសាសនាលោករាប់តាមភាសាដល់ថ្នាក់សម្ដេចសង្ឃក៏ដោយបើតាបួសក្រោយចៅអធិការវត្តណាមួយត្រូវតែថ្វាយបង្គំយើងត្រូវតែថ្វាយបង្គំសម្ដេចសង្ឃនឹងក៏ដោយអាហ្នឹងអញ្ចឹងណាខ្ញុំណាបើខុសពីស្ថាប័នរបស់អាណាចក្រស្ថាប័នអាណាចក្រពេលខ្លះទៅផ្លិចខ្លួនគេអាយុច្រើនជាងតួនាទីទៀតទៅសំពះអាយុតិចជាងតួនាទីខ្ពស់ហ្នឹងហើយព្រោះមានបុណ្យស័ក្តិតួនាទីខ្ពស់ជាងតែបើសម្រាប់ពុទ្ធសាសនាអត់ទេធ្វើធំប៉ុណ្ណាក៏ដោយបើបួសក្រោយហើយត្រូវតែគោរពអ្នកគេបួសមុនជានិច្ចចឹងត្មងអាហ្នឹងអញ្ចឹងសូមចម្រើនពរញោមជ្រាបព្រោះក្នុងឋានានុក្រមមន្ត្រីសង្ឃបើគិតពីអាត្មាទៅធំដែរណាគួសមដែរតាអានេះមិនមែនអួតទេណាគួសមដែរតាតែអាត្មាមិនដែលអួតតែថ្ងៃនេះអនុថេរ
កាន់មីក្រូហើយចង់តបទៅមហាថៃវិញថាអាត្មាធំដែរតាបើវិន័យធរខេតនិងវិន័យធរស្រុកខុសគ្នាណាខ្ញុំធំណាធំណាតែដល់ទៅពេលមកទេសនាជាមួយលោកបុស្សមុនអាត្មាអាត្មាទៅធំមិនកើតលោកចាស់វសាជាលោកបុស្សមុនលោកជាពធេរៈឃើញទេញ៉ឹងពធេរៈតែដល់ទៅពេលកម្មវិធីឋានានុក្រមដែលត្រូវមានកលែងគង់កលែងវេទិកាអីអាហ្នឹងគេតាមឋានានុក្រមគេទៅគង់មុខវិញអញ្ចឹងណាញោមណាហ្នឹងហើយតែដល់រោងបុណ្យដល់សង្ឃកម្មដល់ធ្វើពិធីអីអាហ្នឹងលោកថែមហាថែតាមប្រសាហ្នឹងសុំចម្រើនពរបានជ្រាបអញ្ចឹងណាញោមណាញាតិអូនណងាយអានឹងគេមិនមែននេះថ្នាក់ខេត្តនេះថ្នាក់ស្រុកមិនក៏ថ្នាក់ខេត្តមកតូចជាងថ្នាក់ស្រុកបើគិតទៅវាមិនមែនតូចទេវាធំដែរវាធំដែរថ្នាក់ខេត្តហ្នឹងវាគ្រប់គ្រងដល់ទៅ10ស្រុកឯណោះវាធំដែរណាតែដល់ពេលថ្នាក់ស្រុកលោកគ្រប់គ្រងនៅក្នុងស្រុកសំរោងហ្នឹងតែដល់ពេលចូលទឹកដីលោកអានឹងប្រកេតនៅលោកទៅតើអីបើចង់ហៅកោះប្រជុំកោះអីអាហ្នឹងក៏ស្រួលដែរកុំកោះប្រជុំថ្នាក់វិន័យធរខេត្តកោះប្រជុំនយោសាលាហ្នឹងមកហើយអាហ្នឹងចឹងណាញោមណាអាហ្នឹងតាមឋានានុក្រមចឹងហ្នឹងហើយហ្នឹងហើយហើយបើនិយាយពីភាសាទោះបីយើងឡើងដល់ស្ដេចក៏ដោយតែពធេរៈហ្នឹងលោកអត់មានធ្វើអីទេគ្មានទូនទីអីទេត្រូវតែស្ដេចនឹងត្រូវតែថ្វាយបង្គំពធេរៈព្រោះលោកបុស្សមុននឹងក្នុងពុទ្ធសាសនានឹងសូមចម្រើនពរបានជ្រាបណាញោមណាញាតិញោមនឹងក្នុងពុទ្ធសាសនាគេគោរពគ្នាអញ្ចឹងដូចញោមអនាចៈទេហ្នឹងហើយអាត្មាពុទ្ធចៈនឹងគេគោរពគ្នាអញ្ចឹងផន្តេធេរៈបពិតព្រះមហាថេរដល់ចម្រើនរឿងបុណ្យ100ថ្ងៃនេះពុទ្ធបរិស័ទក៏បានស្ដាប់បានយល់បានដឹងហោហែកន្លងមកហើយហើយចុះដូចម្ដេចទៅដែលយើងធ្វើបន្តបន្តទៅទៀតវាមានអីបែបផែនខុសគ្នាអីយ៉ាងណាទៀតថាអត់មានអីខុសគ្មានអីប្លែកទេតាម100ថ្ងៃអញ្ចេះប្រកាសជាតក្កណានុពទានជូនអ្នកស្លាប់ហើយអត់អាចធ្វើឲ្យខុសពីនឹងបានទេមែនទេញាតិញោមអត់អាចខុសបានទេមិនអាចទៅផ្លូវណាផ្សេងខុសពីតក្កណានុពទានព្រោះអីព្រោះញោមយឹមសមឿនក៏ស្លាប់ហើយបើយើងនិយាយពីបជូនវាខុសពីក្រៅពីតក្កណានុពទានយើងមិនដឹងបជូនតាមណាទៅរួចណាញោមឥឡូវមានពិធីបជូនច្រើនណាច្រើនបែបមានពិធីខ្លះគេបញ្ជូនតាមបែបដុតផ្ទះញោមដុតផ្ទះគេតែងផ្ទះกระดาษមកដុតទៅហើយសួរថាដល់ទេគេថាដល់ចុះបើសួរឯគុណដល់ទេថាអាត្មាអត់ដឹងព្រោះអត់ទាន់ងាប់ចាំមើលមហាថៃគេទៅមុនដឹងហើយព្រោះទៅដោះសរោមហើយអាត្មាវាមិនងាយដែរទេព្រោះអត់ទាន់បានស្គាល់សរោមបកតោដូចចង់10ឆ្នាំហ្នឹងស្គាល់តែពេលវះចកេះហ្នឹងហ្មងស្គាល់សរោមមកកាប់ហ្នឹងអត់តែខ្ជិលស្គាល់ហ្មងពើមហ្មងសរោម
បើចាក់ចាក់បើដាក់អត់ពើមកខ្ជិលខ្ជិលចង់ឈឺមកទុកឲ្យមហាថៃលោកយកទៅមិនមិនមិនទៅវិញដាក់មកផ្លោកហ្នឹងហើយអញ្ចឹងអ្នកខ្លះគេថាដុតផ្ទះអញ្ចឹងបានទៅដល់ទៅតាមបែបចិនអីអញ្ចឹងទៅដុតអើអ្នកខ្លះទៀតយកមកដាក់មុខឆ្អឹងយកបាយសឡយកមកដាក់មុខឆ្អឹងហ្នឹងគេដាក់មុខកោតហ្នឹងឲ្យហៅទៅហៅគាត់ទៅដុតធូបហៅទៅហើយដុតធូបហៅហើយដល់ល្អផ្សែងធូបបានគេយកចេញវិញគេថាខ្មោចហ្នឹងគាត់ទទួលទានដល់ពេលមានផ្សែងធូបឯងហើយសួរច្បាស់ណាស់ដឹងពីណាមកតែឮគេថាដែរអ្នកបកកនអាឮគេថាហ្នឹងហ្មងបើចុះមិនបានដឹងតែត្រូវដកដកដកចេញអស់ផ្សែងធូបគេថាអស់មកផ្សែងធូបខ្មោចហ្នឹងសែបសោយហើយអាហ្នឹងឮគេថារកកលែងអំណះអំណាងកលែងណាវារកមិនបានណាញោមណាប៉ុន្តែវាមានចេះតាមបែបព្រហ្មញ្ញសាសនាអាត្មាលើកឡើងបន្តិចតួចទៅដើម្បីឲ្យញោមបានស្ដាប់ព្រហ្មញ្ញសាសនាបើនណ្ដាម្នាក់គេស្លាប់ព្រហ្មញ្ញហ្នឹងវាមានសាសនាបន្ទាប់ពីព្រហ្មញ្ញមុនព្រហ្មញ្ញហ្នឹងមានសាសនាមួយទៀតហៅថាសាសនាព្រលឹងសាសនាព្រលឹងនិងព្រហ្មញ្ញហ្នឹងស្ដៀងគ្នាទេតែកណ្ដាថាសាសនាព្រលឹងយើងកាន់តាំងមុនគេមុនឯងមកក្នុងស្រុកខ្មែរយើងនឹងតាំងពីមុនគ្រិស្តសករាជមកឲ្យតែមានអ្នកណាស្លាប់គឺគេយកវត្ថុអ្នកនឹងដែលធ្លាប់ប្រើប្រាស់ដូចជាអាវដូចជាខោដូចជាចានឆ្នាំងឬក៏កន្ទេលភួយមុងរបស់អ្នកនឹងដែលនៅរស់ប្រើយកមករៀបពិធីមួយយ៉ាងទៅហើយគេយករបស់របរណាដែលចង់បញ្ជូនឲ្យខ្មោចនឹងយកមកដាក់នៅខាងមុខនឹងហើយគេហៅឈ្មោះកន្លែងខ្លះគេមានតខោហើយអាវគេចងដោយមាន់ឆ្កាងអញ្ចឹងទៅនៅពីមុខនឹងទៅហើយគេដាក់របស់ណាដែលម៉ែឬក៏ឪគាត់ក៏នៅរស់ចូលចិត្តគេដាក់ទៅដាក់នៅនឹងទីហោចូលចិត្តសឡផលិតដាក់ផលិតហ្នឹងទៅចូលចិត្តអង្កែបោកដាក់អង្កែបោកទៅហើយបើចូលចិត្តលេងបៀដាក់បៀមហូរទៀតចូលចិត្តស្រាដាក់ស្រាទៅឲ្យតែខ្មោចហ្នឹងចូលចិត្តអីគេដាក់ចឹងទៅតើគេដាក់ទៅហើយដាក់ទៅគេហៅមកហ្នឹងហើយអឈ្មោះកណាឧទាហរណ៍ណាឧទាហរណ៍ហោយាយកឬឧទាហរណ៍ដល់ហោដូចគុណខាត់សុធុលឧទាហរណ៍ណាហ្នឹងមិនមែនទេឧទាហរណ៍ទេហ្នឹងហើយសុំអញ្ជើញមកសែបសោយណារបស់ដែលម្ដាយឪពុកចូលចិត្តរបស់ដែលដូចគុណលោកចូលចិត្តនិមន្តមកហ្នឹងហើយនិមន្តមកហើយគេអត់អាចយកទៅវិញបានភ្លាមគេអត់អាចយកទៅវិញបានភ្លាមទេព្រោះកាលណាដាក់ហើយដឹងតែខ្មោចនឹងអត់ហូបទេតែមិនដឹងតែយកបានភ្លៀងតើឡាគេមានអាភ្លើងធុកនឹងជាសញ្ញាណាភ្លើងធុកជាសញ្ញាគេដុត
ដល់រាបណាអស់ទុក្ខដល់រាបនោះខ្មោចស៊ីហើយដល់រាបណានៅមិនឲ្យប៉ះទាំងអស់គឺទុកឲ្យជារបស់ខ្មោចទាំងអស់ឃើញទេយល់ទេហេតុអីបានអញ្ចឹងវាមានរឿងកតិលោកមួយអញ្ចេះសុំដំណាលរឿងហ្នឹងបន្តិចទៅព្រះមហាថេរកៃលោកគង់ចាំយូរណាកៃលោកអេឯងចង់សួរច្រើនឥឡូវលោកទេដែរឯងឯលោកលោកអន់ចិត្តណាញោមណាអញ្ចឹងកាត់បថយមហាថេរកៃលោកលោកទេច្រើនទៅវិញដាក់សរោមទៀតអញ្ចឹងអាត្មាសុំទេរឿងហ្នឹងបន្តិចទៅបុរាណកាលតាំងពីយូរលង់ណាស់មកហើយមានបុរអ្នកម្នាក់មេតធំឯម្នាក់ទៀតមេតតូចទេតើអាមេតធំអត់មានប្រពន្ធទេតែអាមេតតូចមានប្រពន្ធមានប្រពន្ធដែលមានប្រពន្ធនៅតែរាប់អានគ្នាស្រឡាញ់គ្នាទៅណាមកណាទៅជាមួយគ្នាមិនដែលខានទេហើយមិនដែលចេះឆ្លោះគ្នាទេពីរអ្នកនោះប៉ុន្តែរបរគាត់រស់ស៊ីគេហៅថារបរនេសាទត្រីគឺចិត្តទៅទន្លេទៅបឹងដើម្បីទៅនេសាទត្រីបានត្រីមកយកមកឲ្យប្រពន្ធហើយប្រពន្ធយកត្រីនេះយកទៅដោះដូរទៅជាអង្ករទៅជាបន្លែដើម្បីលក់ដោះដូរអញ្ចឹងទៅជាប្រចាំរាល់ថ្ងៃអញ្ចឹងណាញោមណាចាំបាត់ថ្ងៃមួយទៅដល់វាលបឹងដល់វាលបឹងញញោមអើយមិញអាត្មាថាមួយស្គមបានប្រពន្ធណាអូខុសហើយសុំកែបន្តិចមួយថត់បានប្រពន្ធខុសបាត់មួយថត់បានប្រពន្ធមួយស្គមវាអត់ប្រពន្ធទេនៅកន្លោះស្ាប់ដល់ទៅដល់វាលបឹងថ្ងៃហ្នឹងពងរទៅវាកើតអាជំងឺខ្យល់ខ្យល់កណាញោមវាអត់ដឹងមានកន្លែងណាកោវាមកកោលើគាត់ហ្នឹងងាប់ទៅខ្យល់ហ្នឹងវាកោអញ្ចឹងអ្នកថត់ថត់ហ្នឹងពេលខ្លះងាប់ភ័យដែរតាញោមចេះភ័យភ័យដែរណាណាមហាថៃថត់ថត់ហ្នឹងមិនស្រួលទេងាប់ស្រួលឡាអញ្ចឹងបាទអាត្មាចេះតែគិតខ្លួនឯងដែរព្រោះទាំងមហាថៃទាំងអនុថៃបើយើងនៅតូចតូចអាហ្នឹងគេចេះតែមកញិចញុកណេនផងវិខុផងតែដល់ឡើងធំផុតពេកគ្មានណាមកជិតទេញោមអញ្ចឹងនៅបន្ទប់តែមិនសួរគេមិនហ៊ានគោះទ្វារទៀតអញ្ចឹងជាផ្ដាំរាល់ថ្ងៃហ្នឹងផ្ដាំអ្នកនៅក្រៅហ្នឹងថាបើម៉ោង8ហើយមិនទាន់ឃើញចេញពីបន្ទប់ធាក់ទ្វារម្ងនោះដល់តែងាប់ហើយអត់រស់ទេផ្ដាំមែនទេញោមប្រាប់អញ្ចឹងមែនទេអើអីបើធ្វើម៉ោង6ម៉ោង7អីកុំអាលព្រោះនៅអត់ទាន់ងាប់ទេបើតែបើម៉ោង8ហើយមិនឃើញចេញអាហ្នឹងគ្រោះថ្នាក់អាធ្យាទ្វារហ្មងបាយគោះទេអាហ្នឹងអាចកាំងបេះដូងណាព្រះអង្គគ្រូនឹងប្រយ័ត្នកុំអង្គឯងកាំងបេះដូងអាហ្នឹងខ្យល់កោខ្យល់កោវាកាំងបេះដូងតែតែញោមងាប់ណាថត់ថត់ហ្នឹងបានទេញោមណាថត់ថត់ហ្នឹងអាសាហាត់ប្រានផងណាញោមណាអាស៊ីតវាច្រើនខ្លាញ់វាច្រើនឈាមក៏វាច្រើនអាខ្លាញ់នៅសរសៃឈាមហ្នឹងក៏ច្រើនជាពិសេសអ្នកផឹកហ្នឹងហ្មងថត់ថត់ហ្នឹងប្រយ័ត្នណាញោមណានឹងជួយផ្ដាំតតគ្នាផងបាទអ្នកថត់ហ្នឹងស្រាប់ថ្ងៃមួយទៅវាលបឹងពងរត្រីស្រាប់ខ្យល់កងងាប់បំពេញហ្នឹងណាញោម
ញោមអើយងាប់នៅហ្នឹងហ្មងណាហ្មងចាប់ផ្ដើមប្រាក់មួយស្គមហ្នឹងក៏គិតថាអោសំឡាញ់ហើយទៅម្ការប្រពន្ធហើយហើយមិនទាន់មានកូនទៀតបែជាអាយុខ្លីហើយបើងាប់នៅជិតផ្ទះនោះស្រួលអូសខ្មោចទៅឯកដាលបឹងឯងមានធំឡង់ឡង់ឲ្យគ្នាអូសហ្មេចណែអញ្ចឹងណាហើយអញ្ចឹងមិនអាចយកខ្មោចទៅផ្ទះបានណាមួយកដាលបឹងក៏កាយផុកកប់នឹងវាលបឹងនឹងទៅណាញោមតែមុននឹងកប់នឹងដោះអាវខោបោះអ្នកស្លាប់នឹងយកមកឲ្យប្រពន្ធដើម្បីជាផោះតាងព្រោះប្រពន្ធប្រកាសជាដឹងហើយពាក់អាវនឹងសពុតខោនឹងទៅរត្រីហើយដល់មកវិញបានអាវនឹងខោនឹងអត់ប្តីមកបាននឹងតែងាប់ហើយព្រោះអត់មានរូបថតថតណាញោមណាវាបុរាណវាយូរហើយកប់នៅនឹងទៅក៏ដោះអាវខោនឹងយកមកប្រាប់ប្រពន្ធថានាងអើយនាងមិត្តភក្តិខ្ញុំត្រូវជាប្តីនាងឯងនឹងស្លាប់ហើយអត់មានឈឺអីទេពងរត់ត្រីងាប់ថ្មងហើយខ្ញុំទៅយកវាមកមរួតពួកវាធំពេកឥឡូវក៏កប់ផុកនៅវាលបឹងនឹងទៅប៉ុន្តែបានដោះអាវខោរបស់គ្នាមកដែរទុកជាអនុស្សាវរីយ៍បញ្ជាក់ប្រាប់នាងថាបុរសនេះស្លាប់ហើយប្រពន្ធឮតែប្តីស្លាប់មានតែសង្វេគសោកញោមណាយំសោកសណោះអាឡោះអាឡៃឃើញទេសណោះអាឡោះអាឡៃដល់អ្នកស្លាប់តើដល់ឲ្យអញ្ចឹងទៅក្នុងសម័យកាលនោះក្នុងភូមិណាដែលមានចាស់ចាស់ប្រធាចារ្យអាយុច្រើនជាងគេញោមអើយអាយុច្រើនជាងគេហ្នឹងគឺត្រូវមានកាតព្វកិច្ចមកពន្យល់ប្រាប់អ្នកដែលមានស្លាប់នៅក្នុងគ្រួសារអញ្ចឹងចាស់ប្រធាចារ្យហ្នឹងមកប្រាប់ថានាងអើយឈប់យំទៅទោះបីជាយំដល់ស្លាប់ទៀតក៏ប្តីរបស់នាងឯងមិនរស់ដែរឥឡូវមានតែរៀបតាមពិធីបញ្ជូនផោះភៀបណ្ដាការបញ្ជូនអាហារចំណីហូបចុកនេះទៅឲ្យប្តីទេបើគិតតែពីយំប្តីបានអីហូបណែអញ្ចឹងឯងញោមឯងក៏ធ្វើពិធីហ្នឹងទៅធ្វើពិធីហ្នឹងក៏រៀបចំយកអាវដែលគាត់ពាក់ហ្នឹងហើយខោដែលគាត់ស្លៀកហ្នឹងយកមកដាក់ដូរឈើឆ្កាងពីមុខដូចយើងដាក់រូបថតរាល់ថ្ងៃអញ្ចឹងណាញោមណាញាតិញោមដូចដាក់រូបថតហ្នឹងអញ្ចឹងឯងយើងដាក់អញ្ចឹងទៅហើយគេធ្វើពិធីហ្នឹងគេហៅថាសាសនាព្រលឹងគេធ្វើអញ្ចឹងគេដាក់អញ្ចឹងទៅដាក់ហើយដាក់អីខ្លះឧទាហរណ៍ប្តីចូលចិត្តហូបអីម្ហូបអីបាយហ្នឹងអាម៉េចប្រពន្ធហ្នឹងប្រកាសជាដឹងព្រោះធ្វើអាហារឲ្យប្តីរាល់ថ្ងៃប៉ុន្តែប្តីគាត់ក៏ចូលចិត្តផឹកស្រាញោមចូលចិត្តផឹកស្រាគាត់ដាក់ស្រាដែរប្រពន្ធហ្នឹងដាក់ស្រាដាក់ស្រាហើយដាក់សាច់ខ្លែមគ្រឿងខ្លែមនឹងទៅដាក់អាហារហូបចុកនឹងទៅហ្នឹងគេធ្វើពិធីដើម្បីបញ្ជូនអាហារហ្នឹងឲ្យអ្នកស្លាប់តើបញ្ជូនអាហារឲ្យអ្នកស្លាប់ស្រាប់តែនៅក្នុងរាត្រីយប់នោះខ្មោចនេះដែលស្លាប់ទៅបញ្យល់ពួកម៉ាក់បើបញ្យល់សពពួកម៉ាក់ដែលបញ្យល់សពពួកម៉ាក់ទៅប្រាប់ថាណែសំឡាញ់ស្អែកនេះរੂទៅពីព្រឹកតិចទៅណា
ទៅផឹកមួយគ្នាព្រោះគេមានគ្នាគេមានផឹកមានអីគេមិនសូវភ្លេចពួកម៉ាក់តែពីរអ្នកគ្នាគេនោះញោមដឹងលឺអត់ទេបើជាអតិដាច់ភ្លើងហើយកុំឲ្យខាតម៉ោងទៅមុខទៀតបើមិនលឺក៏បានមហាថៃលឺយោគដល់ទៅពេលពួកម៉ាក់នោះប្រតណែសម្លាញ់ឯងស្លាប់ឯគ្នារស់ហើយបបួលគ្នាផឹកអីមិនធ្វើមើលនៅរស់ដូចគ្នាគេថាស្រួលទេអារឿងរស់អារឿងងាប់នេះរឿងมันជាប្របាកទេអារឿងផឹកមួយគ្នានោះឥឡូវស្អែកនេះពួកម៉ែឯងទៅវិប្រឹកតិចទៅទៅយកអាអាវហើយអង្ខោដែលប្រពន្ធគ្នាតាំងនៅមុខហ្នឹងយកទៅពាក់យកទៅពាក់ទៅគេមើលសម្លាញ់ឯងមិនឃើញទេដល់គេមើលមិនឃើញអញ្ចឹងយើងអាចផឹកពីរអ្នកបានហើយស្អែកនឹងទៅកំខានណានេះចាំអញ្ចឹងក៏បានគេបបួលផឹកអដែរអញ្ចឹងក៏ព្រលឹមឡើងទៅញោមទៅទៅលួចយកកាអាវហើយខោដែលពងតាំងហ្នឹងយកមកពាក់ដែលយកមកពាក់ក្នុងនិទានហ្នឹងលោកបញ្ជាក់ថាគេមើលអត់ឃើញមែនញោមញាតិញោមគេមើលអត់ឃើញមែនដល់តែគេមើលមិនឃើញតែវាឃើញអាអាវនេះលើកព្រោះតែថាដៃអាវដៃគាត់លើកចឹងដៃអាវឡើងចឹងមកឃើញតែដៃអាវអត់ឃើញនេះទេឃើញទេញោមហើយដល់ខោមកពេលដែលគាត់ដើរឃើញបោះជើងប៉ុន្តែវាអត់ឃើញនេះទេដល់ទៅពេលអាវនេះបិទលេវវាឃើញបិទតែមិនឃើញដៃមនុស្សបិទទេអញ្ចឹងហ่ะដល់ទៅពេលផឹកអាខ្មោចនោះហាត់មែនដល់នេះផឹកមែនតែផឹកអស់ស្រាលីងនោះណាញោមឃើញទេញោមអាស្រាក៏អស់អាសាច់ខ្លែមក៏អស់ចុះគាត់នោះគាត់ផឹកមែនហិតណាមែនលិតណាអត់ផងអញ្ចឹងដល់ហើយមនុស្សគេធ្វើពិធីមនុស្សមកមើលតែកម្មវិធីមួយមិនប្រកាសមានប្រតិចារចាស់ឬអ្នកស្រុកអ្នកភូមិមកជុំគ្នាមិនអញ្ចឹងឯងញោមហ្នឹងហើយហៅឈ្មោះខ្មោចប្តីហ្នឹងអបងអាឬក៏អូនណាឬក៏ហៅឈ្មោះរិគុណខាត់សធលអីចឹងណាឫគុណណាអីចឹងមកឥឡូវនេះបំណែនខ្សែផ្សោយអីដាក់សពគ្រប់ហើយសុំអញ្ជើញមកខ្សែផ្សោយសិនដល់មើលដល់ឃើញអញ្ចឹងមែនហេស្រាអស់ស្រាមែនសាច់ខ្លែមអស់មែនអញ្ចឹងអ្នកស្រុកអ្នកភូមិហ្នឹងក៏គេនាំគ្នាយកអាជំនឿមួយហ្នឹងថាមនុស្សកាលណាដែលស្លាប់ហើយយកមកដាក់អញ្ចឹងទៅនឹងបានដល់អ្នកស្លាប់ហើយឃើញទេយ៉ាងនេះអងព្រោះឃើញអញ្ចឹងប៉ុន្តែអាខ្មោចអត់បានទេបានតែពួកម៉ាក់ខ្មោចទេអានេះជាបានពោក្នុងរឿងហ្នឹងអញ្ចឹងណាញោមណាលឺហ៎ញោមក្នុងនិទានតងរឿងសាសនាប្រលឹងអញ្ចឹងប្រលឹងហ្នឹងគេធ្វើអញ្ចឹងដើម្បីដាក់ឲ្យខ្សែផ្សាយគេប្រកាន់ជំនឿហ្នឹងថាដាក់ឲ្យអីគឺមកទទួលយកហ្នឹងព្រោះរបស់ដែលសែនព្រេនហ្នឹងគឺជារបស់ដែលប្តីនឹងចូលចិត្តឬប្រពន្ធនឹងចូលចិត្តកាលនៅរស់អាហ្នឹងជំនឿហ្នឹងអញ្ចឹងប៉ុន្តែបើថាឲ្យបានតែមកអត់បានទេបានគ្រាន់តើហៅពួកម៉ាក់មកពួកម៉ាក់ផឹកស្វឹងព្រាតនឹងទៅក៏អត់ឃើញគាត់ដៃអាវដៃខោងើបចុះងើបឡើងអាខ្មោចនឹងមកមែនអញ្ចឹងណាញោមណាអាហ្នឹងដែលយើងធ្វើតាមសាសនាព្រលឹងឃើញទេញាតិញោមមួយទៀតនៅក្នុងពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់បដិសេធរឿងនឹងចោលឃើញទេញោមបដិសេធរឿងនឹងចោលទៅតាមរឿងអីរឿងបុរសម្នាក់ដែលមានកូនប្រុសស្លាប់នោះដោយសារតែការស្រឡាញ់កូនប្រុសនឹងពេកចិត្តដក់នៅក្នុង
មួយថ្ងៃមួយថ្ងៃយកតែអាហារទៅដាក់នឹងភ្នោកូនណាដល់ម៉ោងបាយហើយកូនឡើងបាយអើកូនណាមហូបដែលកូនចូលចិត្តអញ្ជើញណាកូនណាអើកូនណានេះដល់ម៉ោងបាយចាក់អីតកោកំពស់ភ្នោដែលកប់កូនហ្នឹងណាញោមឡើងស្អុយវ៉ែពេញហ្នឹងទាំងអស់ណាឯកូនពិតប្រកបហ្នឹងបានស្លាប់ទៅកាន់ទេវលោកបាត់ទៅហើយមិនដឹងត្រូវដោះស្រាយឲ្យលោកឪពុកយ៉ាងម៉េចមានតែចេញពីទេវលោកមកនិមិត្តធ្វើជាមនុស្សម្នាក់ហើយនិមិត្តគោងាប់នៅក្បែរហ្នឹងយកស្មៅឲ្យគោងាប់គោឲ្យគោឡើងមកស៊ីស្មៅណាគោដល់ម៉ោងយកស្មៅដល់ពេលយកស្មៅចិត្តតែយកស្មៅយកទឹកមកឲ្យគោហ្នឹងស៊ីឯគោហ្នឹងគោងាប់ហើយបានព្រៀមនឹងយកបាយយកអាហារមកឲ្យកូនក៏ឃើញប្រះដែលត្រូវជាទេវតានិមិត្តនេះធ្វើលក្ខណៈបែបនេះទៅបានគាត់ថាណែមាណពបាអ្នកឯងម៉ៅយកមកឲ្យងាប់ទៅហើយហៅគោឲ្យគោមកស៊ីគោវាមិនមកស៊ីទេអ្នកឯងធ្វើអំពើបែបនេះគេមិនថាណែឯងជាទេណាគេថាណែឯងឆ្កួតព្រោះអីព្រោះគោនេះងាប់ទៅហើយវាឡើងមកស៊ីស្មៅអ្ហ្មេចវាឡើងមកផឹកទឹកអ្ហ្មេចបានមាណពនោះថាមនាលព្រាមាខ្ញុំហើយនឹងព្រាមបើសិនជាខ្ញុំឆ្កួតព្រាមឯងក៏មិនជាប្រមាណដែរបើខ្ញុំឆ្កួតព្រាមឯងក៏ឆ្កួតដែរព្រោះគោហើយនឹងកូនព្រាមឯងស្លាប់ដោយតែគ្នាប៉ុន្តែព្រាមឯងយកបាយមកចាក់ចោលនៅហ្នឹងមិនអាចដល់អ្នកស្លាប់ទេឃើញទេញាតិអូនញោមអញ្ចឹងគួរតែធ្វើតាមវិធីបញ្ជូនបន់ទៅវិញបើអ្នកឯងចង់ច្បាស់ព្រាមឯងទៅកាន់វត្តចេតពុនទៅទៅជួបព្រះសម្មាសម្ពុទ្ធហើយសួរព្រះអង្គទៅព្រះអង្គប្រាប់ហើយឃើញទេញាតិអូនគិតចុះគិតឡើងឯងឆ្កួតមែនគេឲ្យកូនងាប់ហើយឲ្យកូនងាប់អញ្ចឹងក៏យករឿងហ្នឹងយកទៅសួរព្រះបានព្រះលោកបដិសេធអារឿងហ្នឹងទោះបីចាក់លិចដល់កពុះភ្នំក៏ដោយក៏មិនបានដល់អ្នកស្លាប់ដែរឃើញទេញាតិអូនញាតិអូនចុះដល់អ្នកស្លាប់ពុទ្ធដីកាព្រះសម្មាសម្ពុទ្ធចាស់ព្រះអង្គត្រាស់ថាបើដល់អ្នកតាមណានុបទានទេទើបបានសម្រេចដល់អ្នកស្លាប់បើមិនដូច្នោះមិនសម្រេចដល់អ្នកស្លាប់ឡើយនឹងព្រះអង្គប្រាប់អញ្ចឹងផន្តេធិរៈបពិតព្រះមហាថេរដ៏ចម្រើនខ្ញុំកណាក្រណបើខាងដើមប៉ុណ្ណេះហើយមិនបន្តអីទៅមុខទៀតទេព្រោះរងចាំព្រះមហាថេរសួរទៀតមិនដែលគេសួរតែមកសំណួរអង្គុយស្ដាប់គេអញ្ចឹងទេធ្វើការដូចគ្នាប្រាក់ខែក៏ស្មើគ្នាមែនទេញាតិញោមណាអញ្ចឹងរៀបរាប់ខាងដើមប៉ុណ្ណេះលើខ្វះយ៉ាងណាមហាថេរមានតួនាទីជាអ្នកថែមសូមនិមន្តជ្រាបណាទានសាធុសាធុសាធុចិត្តតែចង់ឲ្យសំដែងហ្នឹងក៏សំដែងក៏រស់ពេកញោមណាអញ្ចឹងញោមយល់បានហើយញោមណោះមិនណោះពីសាសនាពលឹងមួយនោះហើយឥឡូវផ្នែកពុទ្ធសាសនាយើងផ្នែកដូច
ព្រះនុថាលោកលើងអំពីដុតផ្ទះដុតលុយខ្សែនោះមានយើងទំថ្មីថ្មីដែរទេប្រហែលកន្លះខែមុននេះកន្លះខែមិនទាន់ហ្នឹងដូច13ថ្ងៃទេទៅប្រហែលថ្ងៃមុននេះគាត់ធ្វើពិធីបុណ្យ100ថ្ងៃអញ្ចឹងហើយគាត់នៅខាងលេខខ្នល់លេខ3នោះទេដល់អញ្ចឹងមានអាចារ្យចិនសែគេគេនាំធ្វើពិធីសែនព្រានដុតផ្ទះដុតលុយអីចឹងទៅណាញោមតែនេះមិនទៅដៀបដាមអីចិនសែទេអានេះគាត់ធ្វើតាមក្បួនគាត់ណាដល់តែឃើញប្រពន្ធគាត់ហ្នឹងកាន់លុយមក50ម៉ឺនមកដល់មកជួបលោកលោកអត់ជួបអាត្មាអាត្មានៅកន្លែងធ្វើសាលារៀននៅខាងត្បូងវត្តឯណោះធ្វើសាលារៀនក្មេងហ្នឹងដល់អញ្ចឹងក៏សួររកលោកហ្នឹងអត់ប្រគេនទៀតតើថាទល់ដល់អាត្មាបានប្រគេនអញ្ចឹងក៏ដើររកសួរគេទៅគេប្រាប់ថាបានទៅតាមអាត្មាប្រគេន50ម៉ឺនអាត្មាសួរម៉េចញោមយំផងអីផងរៀបរាប់ខ្មោចប្តីមកយសពឃើញថាគាត់អត់បានលុយចាយទេគេដុតខ្ទេចអស់ហើយគាត់ថាអត់ទេហើយនៅសល់2 3សន្លឹកហ្នឹងយកទៅគេអត់ឲ្យចាយទេគេថាលុយខ្លែងខ្លាយហើយតើណិតប្តីយំទាំងម៉ែទាំងកូនហ្នឹងឥឡូវដេកគុណធ្វើអ្ហ្មេចឥឡូវហ្នឹងប្រគិន50ម៉ឺនឲ្យបានប្តីបានចាយអាត្មាតែមិនដឹងអ្ហ្មេចទេបានតែចៃយកដល់ឥឡូវហ្នឹងមិនដឹងធ្វើអ្ហ្មេចទេឥឡូវនេះចេះតែទទួលហើយញោមណាហើយមិនដល់ដល់អាត្មាក៏មិនដឹងថាមិនដែរឥឡូវចេះទៅធ្វើតាមព្រះទៅហើយញោមចូលក្នុងទៅហើយដុតធូបក៏បានបាច់ដុតក៏បានថ្វាយអង្គមព្រះអង្គ3ពុទ្ធឯនឹកទៅនៅកទឹះបនកសលហ្នឹងឲ្យប្តីទៅណាណាឲ្យពុកទៅដល់ហើយគាត់ធ្វើតាមអញ្ចឹងអាត្មាថាបើមិនមកអីយល់សពឬមិនយល់សូងអីក៏ដោយអត់ដឹងតំណឹងស្រួលអីទេប្រាប់ផងដល់ហើយបាន3ថ្ងៃទេមកថាដឹកគុណអើយដូចស្ងាត់ឈឹងបែបបានលួយចាយហើយអាត្មានឹងអើយជុំមកទៀតជុំមកទៀតថែមឲ្យគាត់ទៀតវាចាំងយំមានដែរហើយមាន2មាន2អីរឿងនេះមិនមែនអាត្មាកុហកឲ្យប្រឌិតអីទេយករឿងពិតមានមួយទៀតស្រាប់តែចូលកូនអត់ចេញហ្មងយងចូលយំហងអីផងខឹងគេខឹងឯងអអាចារ្យគេទៅបាយទឹកមិនក៏បានបាញ់បាត់ដឹងវិណាគេថាទៅមុនដឹកគុណធលវត្តទុំសូយ៉ាធ្វើទៅមកលូក្រែងលូបាត់ដល់អាត្មាទៅអាត្មាសួរដែរមិនបានអីចឹងមិនខ្មោចអ្នកស្លាប់ហ្នឹងមិនដឹងអាណាមកចូលចេញឲ្យឆាប់ហើយកូនឯងមិនដឹងមែនកណាហ្នឹងហើយអីមិនបានចូលចឹងហេស្អប់ស្អប់រឿងអីសែនឲ្យកណាឲ្យអីប្រាប់កណាថាសុំសបកសបកវាមិនយកសបកអីវាយកទាំងសាច់ទៀតលេងចឹងដល់អាត្មាថាឥឡូវចេះទៅអត់អីរឿងតែប៉ុណ្្នឹងទេអីដល់ហ្នឹងហើយឲ្យទៅទិញយកយកមកសែនឲ្យវិញទៅអត់ទៅចេញទៅចេញមែនយងដល់បានសាច់មកចេញមែនអានេះភូតមកអួតសុំសបកយកទាំងសាច់អញ្ចឹងអញ្ចឹងមិនដូចអនុថាលោកលើកមិញអញ្ចឹងអស់អស់ធុកហើយបងដកយកវិញណា
ឯនោះតានេះអកូនចៅសុំសវកសវកឲ្យມັນយកសវកយកទាំងសាច់ឲ្យគ្នាអង្គឹងគ្នាថាពុំហូបមិនតាន់បានអីណាសុំសវកយកសាច់ទៅអស់អញ្ចឹងវាអញ្ចឹងយោអញ្ចឹងវាមានកន្លែងកលាស់វាមានអញ្ចឹងដែរហើយជួបផ្ទាល់អាត្មាជួបផ្ទាល់ហ្នឹងហើយអញ្ចឹងបានចម្រើនពរញាតិញោមទាំងអស់អានឹងទោះឲ្យយើងអានេះបើគិតពិចារណាទៅផ្នែកពុទ្ធបរមគ្រូនៃយើងវាកាមពិតទៅមិនមែនខ្មោចនឹងមកឡើងទាអញ្ចឹងទេបើយើងនិយាយទៅថាអមនុស្សអីនោះណាយល់អសូរកាយអមនុស្សដែលវានៅនឹងហើយជាតិបំលែងដើម្បីទៀមទានេះទៀមទានោះហើយយើងចំណាំហ៎ចំណាំមើលតាអាចូលចឹងចឹងមនុស្សណាមមតមមនុស្សណាគេមិនជឿចឹងចឹងអត់ចូលទេចូលវាច្រើនតាអ្នកជឿចឹងចឹងទេយល់គឺឆាប់ចូលហ៎វាមិនខុសអីដូចខ្មោចឡងឯងមនុស្សអត់ខ្លាចខ្មោចខ្មោចអត់ឡងឯងវាឡងតាណាខ្លាចខ្មោចឯងយោយោចំណាំតែអញ្ចឹងតោះអញ្ចឹងរឿងតកតងបុណ្យកុសលទាំងអស់ញាតិញោមបានស្ដាប់តាំងពីរឿងកតេលោកដែលអនុថាលោករៀបរាប់អំពីសាសនាព្រលឹងដែលជាមិត្តសម្លាញ់ទៅបរិភោគគ្រឿងសូរាចនោះអឺមិត្តភ័ក្ដិនោះជាមួយមិត្តភ័ក្ដិនឹងក្តីណាក៏ដូចជារឿងព្រៀមសែនធ្នូខ្មោចកូននេះអានឹងសត្វតែជារឿងមួយដែលយើងគួរថ្លឹងថ្លែងពិចារណាអានឹងវាតកតងសំខាន់បើយើងគិតឲ្យដិតឲ្យដល់ទៅយើងអាចថ្លឹងថ្លែងបានហើយរបស់ដែលខ្លះគេថាចុះបើដឹងថាមិនបានហើយហេតុអីប្រឹងដាក់ម៉េះហើយប្រឹងដាក់ម្លេះដោយវាមិនខុសអីយើងរៀបចង្ហាន់ព្រះឯងមែនទេយោព្រះអង្គបរិនិព្វានទៅ2567ឆ្នាំទៅហើយចុះហេតុអីនៅរៀបចង្ហាន់ព្រះធ្វើអីលោកវិជានៅវេចង្ហាន់ព្រះថ្វាយព្រះអង្គហីព្រះអង្គលែងដឹងលែងឮលែងកើតលែងចាស់លែងឈឺលែងស្លាប់អីទៀតហើយព្រះអង្គសូនហើយហ្នឹងរៀបអីទៀតតាមពិតយើងរៀបដឹកដល់គុណព្រះអង្គទី1ទី2យើងរៀបត្រៀមក្រៃលោះអកនតកៈលោកមុនកាត់ទីហ្នឹងទៅលោកអត់ចង្ហាន់អញ្ចឹងទៅយើងដកចង្ហាន់ហ្នឹងទៅប្រគេនលោកឆាន់បានអទី3ហ្នឹងបើយើងនិយាយទៅតាមក្បួនបុរាណយើងពីដើមច្រើនតែចង្ហាន់ព្រះហ្នឹងដែលរៀបគឺសម្រាប់អាចារ្យធិបតីបើអត់មានអកនតកៈអីមុនកាត់ទីហ្នឹងអាចារ្យធិបតីដែលដឹកនាំបុណ្យហ្នឹងគឺម្ចាស់បនត្រូវលើកចង្ហាន់ព្រះមកជូនដល់មកជូនអាចារ្យធិបតីនឹងហូបប៉ុន្តែមានកន្លែងខ្លះបាក់ហូបដែរញោមហើយសុទ្ធតែកំតិចធុកអហុយពេញហ្នឹងហើយវាបាក់ដែរប៉ុន្តែហ្នឹងគាត់អាចជាទំលៀមទម្លាប់យើងនឹកគុណឯងកន្លែងខ្លះគាត់យល់ដែរក៏ប៉ុន្តែគាត់នៅតែសែននៅតែរៀបដោយសារអីដោយសារគាត់នឹកគុណដែលមានគុណគាត់នៅវាអញ្ចឹងទេបើសួរថាធ្វើនឹងអ្វីវាខុសហេថាវាអត់ខុសអីទេធ្វើទៅប៉ុន្តែគ្រាន់តែយើងធ្វើហាក់ដូចជាបំផ្លាញចោលទេបើគ្រាន់តែបើចិត្តម្ចាស់គេគេថាអត់បំផ្លាញអានេះគេនឹកគុណប្តីនឹកគុណប្រពន្ធម៉ែឪគេជីដូនជីតាគេណាយងអញ្ចឹងវាគ្រាន់តែប៉ុណ្្នឹងទេហើយយើងចង់ធ្វើក៏ធ្វើទៅបើមិនធ្វើក៏មិនធ្វើទៅប៉ុន្តែធ្វើអានឹងក៏ដោយកុំចោលផ្នែកសាសនាពុទ្ធយើងកុំចោល
កិច្ចតកិណានុវទានដោយអនុថែលោកលើកមិនអញ្ចឹងបែបពុទ្ធយើងទាល់តែតកតងរឿងដល់អញ្ចឹងកុំឲ្យអនុថែតែសួរតែមកសំណួរហ្នឹងណាដែលសួរតែមួយឲ្យអង្គុយថ្មឹងអញ្ចឹងឥឡូវតកតងហើយដល់តកតងហើយអាយុចាំវិញចាំខាងដើមវិញមុនចូលនឹងនឹករឿងវិញតិចរឿងមិនលោកថាចាប់ពីម៉ោង8ទៅតែអត់ឃើញចេញមកឲ្យគោះទៅអាត្មាម្ដងយោមម្ដងមែននេះទេដូចថ្ងៃនេះវាអត់ដំណើរទៅណាហើយរៀងអត់សូវស្រួលដែរចេះសងំស្រាប់តែអាចារ្យរត់ដៃដករស់ស្អីយកមកគោះទៅអាត្មាលូក្ដុំក្នុងអាត្មាអាណាធ្វើអីណាតាកណាគុណអីថៃគោះទវាអីគោះថៃអីឡាយលោកគុណជគុតចូលងាប់លឿនឡាមានមែនយោមែនតើអាត្មានឹងផ្ទាល់ហើយគោះវណ្ណទវាអាត្មាស្រួលគោះហេបើតាប៉ះចំទវាបឋមវិជ្ជានេះវិញកូនអើយតាមក8អត់ឃើញចាញ់ប្របាក់គោះហើយយោមទវាកំរាស់កញ្ចប់សាដកឯ2 3តង់ហ្នឹងយោមអាខាងមុខនេះមួយចូលមកដល់ខាងនេះមួយបោះទៅនេះមួយទៀតតម្រងតកោះចេញហ្នឹងវាមុំធំក្លិនហ្នឹងវាចាយោមណៅអីអាចារ្យអាចារ្យតានេះភ័យមែនដល់យោមអូរត់ឆ្លេឆ្លាតបាត់យូរហ្នឹងហើយចឹងអត់អីទេឥឡូវទុកតួនាទីការងាររឿងកិច្ចតកិណានុវទានដើម្បីប្រពដល់អ្នកស្លាប់ហ្នឹងតើគួរក៏បីធ្វើយ៉ាងម៉េចខ្លះយ៉ាងណាខ្លះដល់ម្ចាស់បនគាត់បានដឹងបានយល់ផងសូមរតនានិមន្តព្រះអនុថែមេត្តាជួយពយល់ជួយបកស្រាយកិច្ចនឹងសូមរតនានិមន្តផន្តេមហាធេរបពិតព្រះមហាថែដ៏ចម្រើនគោសាធវោអស់លោកអអ្នកសពរះទាំងឡាយអញ្ចឹងនៅក្នុងកិច្ចការដែលត្រូវបំពេញដើម្បីដល់អ្នកស្លាប់នៅក្នុងកិច្ចនេះតកតងរឿងព្រះពុទ្ធសាសនាគឺតកខេណានុពទានណាញោមណានៅក្នុងតកខេណានុពទានដែលបានសម្រេចដល់អ្នកស្លាប់គឺយើងមានកិច្ច2ដែលត្រូវធ្វើកិច្ចទី1ហៅថាអចិន្ន័កិច្ចកិច្ចទី2ហៅថាឧទ្ទិសកិច្ចកិច្ចទាំងពីរនេះមានផ្សំចូលគ្នាទើបសម្រេចដល់អ្នកស្លាប់ចុះសួរដល់មេចបានឯគុណឯងច្បាស់ម្លេះថាព្រះអ្នកប្រាប់ថាអញ្ចឹងនេះមិនមែនលើគេថាទេណាព្រះអ្នកប្រាប់ថាអញ្ចឹងហើយបើដែលងាប់ទៅអត់ដែលងាប់ទេព្រះអ្នកប្រាប់ថាអញ្ចឹងឮឯញោមញោមហ្នឹងហើយអាត្មាមិនទាន់មានហេតុដល់គាស់ទ្វារទេមហាថែមានណានេះក៏និយាយខាងដើមអញ្ចឹងសោះអនុថែប្រាប់អញ្ចឹងសោះរឿងនេះដល់មហាថែបាត់មុនហើយនោះអញ្ចឹងបើអាត្មាចេះផ្ដាំយកយើងងាប់មាននឹកឃើញថ្ងៃណាងាប់រស់ហើយចាស់ហើយក្មេងហើយមែនទេញោមណាចៃដន់មក3ហើយងើបអាចារ្យមិនឆ្ងល់អីប្រសាទនាងខ្មៅអាចារ្យទៅរាល់ថ្ងៃនោះហើយដល់ពេលគេមកហោក៏មិនឃើញចេញអីក៏មិនឃើញចេញសំស្រាយងាប់ហើយអញ្ចឹងបានជាប្រាប់ថាម៉ោង8បើមិនឃើញចេញគឺចាប់ដើមគោះដល់
ចោះដូចម្ដេចគេហៅថាអចិន្ត្រកិច្ចដូចម្ដេចហៅថាឧទ្ទិសកិច្ចអចិន្ត្រកិច្ចកិច្ចដែលត្រូវសន្សំអ្នកណាអ្នកត្រូវសន្សំគឺញាតិរបស់ម្ចាស់ទានប្រធានបុណ្យដែលត្រូវសន្សំដើម្បីឧទ្ទិសឲ្យអ្នកស្លាប់កិច្ចអីខ្លះដែលត្រូវសន្សំធម្មតាបើសិនជាយើងចង់ឲ្យបាយគេហូបវាតាល់តែយើងមានបាយដែរញោមម៉ែចុះបើយើងអត់បាយឲ្យអីគេកើតបើយើងអត់បាយមែនទេញោមណាមួយទៀតទូរស័ព្ទយើងបើចង់ទេទៅតែយើងដាក់លុយដែរតែឯងញោមចុះបើអត់ដាក់លុយទេចូលហ៎អត់គេប្រាប់ថាអ្នកឯងអត់ព្រមដាក់លុយអញឲ្យទេតែបើយើងដាក់មរៀលផ្លុកទេព្រោះចេញបាត់ចង់ទេដល់ណាក៏បានដល់អាមេរិកក៏បានដល់ស្រុកខ្មែរនំដុំណាក៏បានឲ្យតែទូរស័ព្ទមានលុយមិនចឹងឯងញោមយ៉ាងណាមិញបើយើងអត់បុណ្យអត់សំបុណ្យផងតើបានបុណ្យណៃណាបញ្ជូនឲ្យអ្នកស្លាប់ដែរឃើញទេញាតិអូនតែយើងមានបុណ្យអចិន្ត្រកិច្ចហ្នឹងគឺសន្សំសន្សំទៅម៉េចឲ្យមានបុណ្យហ្មងត្រូវថាសន្សំឲ្យបានបុណ្យហ្នឹងហ្មងអញ្ចឹងមកយប់មួយថ្ងៃហ្នឹងសន្សំឲ្យបានតើអញ្ចឹងឲ្យបានអាចារ្យខំលះបង់ទួនាទីពីផ្ទះមកមកធ្វើអាចារ្យគឺសម្រាប់ដឹកនាំឲ្យកិច្ចពិធីបុណ្យនេះឲ្យម្ចាស់បុណ្យបានបុណ្យទី1ត្រូវតែហៅមកថ្វាយបង្គំព្រះហ្នឹងហ្មងហើយកុំខឹងអាចារ្យគេទួនាទីតែប៉ុណ្្នឹងទេត្រូវតែហៅអ្នកដើមបុណ្យមកហ្មងហើយញោមឆ្ងល់ទៅបុណ្យណាក៏លឺអាចារ្យហៅអ្នកដើមបុណ្យទៅបុណ្យណាក៏អាចារ្យហៅអ្នកដើមបុណ្យថាទួនាទីគាត់ហ្នឹងត្រូវតែហៅហ្នឹងហ្មងព្រោះគេរមករឲ្យដឹកនាំពិធីក្នុងបុណ្យគាត់អញ្ចឹងត្រូវតែហៅគាត់មកខ្លាចគាត់អត់បានបុណ្យឃើញទេញាតិអូនថ្វាយបង្គំព្រះបានបុណ្យឃើញទេបានបុណ្យទេបានប្រគេនភេសជ្ជៈហ្នឹងអញ្ចឹងដែរណារឿងអាចារ្យគេប្រគេនតាមផ្លេតហើយលុយយាយប្រគេនតាមផ្លេតតែអត់ចង់ឲ្យគាត់មកប្រគេននេះចង់ឲ្យម្ចាស់បុណ្យប្រគេនដើម្បីបានបុណ្យឲ្យចំអចិន្ត្រកិច្ចហ្នឹងដល់ទៅសុំសិលក៏គេចេះសុំដែរប៉ុន្តែត្រូវតែហៅអ្នកដើមបុណ្យមកដើម្បីឲ្យសុំសិលដើម្បីអីឲ្យបានបុណ្យឲ្យចំអចិន្ត្រកិច្ចហ្នឹងដែរឃើញទេញាតិអូនដល់ទៅលោកសូនមុនយ៉ាងនេះត្រូវតែនៅនឹងដូចគ្នាដើម្បីអីដើម្បីឲ្យបានបុណ្យនឹងដែរដល់លោកទេសយ៉ាងទៀតត្រូវតែនៅនឹងដែរស្ដាប់ធម៌ដើម្បីអីគេលោវាបានអផលនឹងទៅបុណ្យនឹងជាមួយគ្នាជាមួយថ្វាយបង្គំព្រះប្រគេនចង្ហាន់ស្អីស្អីនឹងណាញោមណាអាហ្នឹងគេហៅថាអចិន្ត្រកិច្ចហែកិច្ចនឹងកិច្ចសំហ្មងហើយដល់ទៅវេចង្ហាន់ប្រគេនចង្ហាន់ប្រគេនប្រសងហៅទៀតហៅដើមបុណ្យទៀតហើយចាំមិនបានហៅទៀតហើយតែត្រូវតែហៅព្រោះដើម្បីឲ្យម្ចាស់បុណ្យហ្នឹងគាត់បានបុណ្យបុណ្យហ្នឹងបានដើម្បីអីសន្សំបុណ្យហ្នឹងបានដើម្បីបញ្ជូនឲ្យអ្នកស្លាប់យល់ទេញ៉ែនអូនញ៉ែនអូនឥឡូវញោមឲ្យទឹកគេហូបឲ្យញោមអត់មានទឹកគេបានអីហូបមែនទេញ៉ែនអូនអត់បានអីហូបទេកាអាខ្ញុំថតរូបក្នុងទូរស័ព្ទថតនឹងបាច់មួយសន្លឹកញោមចង់ផ្ញើទៅឲ្យកូនចៅនៅម្ពិញឬនៅខេត្តណាបើញោមទូរស័ព្ទអត់មានលុយក៏ផ្ញើអត់ចេញដែរមែនទេញាតិអូនភាពជាក់ស្ដែងអញ្ចឹងញាតិអូនបើទូរស័ព្ទអត់លុយអត់អ៊ីនធឺណិតញោមផ្ញើធ្វើម៉េចចេញផ្ញើធ្វើម៉េច
ឬក៏ញោមចង់ថតពិធីបុណ្យហ្នឹងឲ្យញោមបង្ហោះក្នុង Facebook បង្ហោះហ្មងបើអ៊ីនធឺណិតក៏អត់ណែថតថតបានបង្ហោះក៏បង្ហោះឃើញតែខ្លួនឯងបង្ហោះអត់ចេញអត់ដែរមកពីអីមកពីញោមអត់អ៊ីនធឺណិតអត់ 4G ឬ 5G អីគេទៅបានបង្ហោះវាអត់ចេញមែនទេញោមចឹងហើយបានអចិន្ត្រកិច្ចមានទួលនីតិអ្នកប្រមូលសំបុណ្យអញ្ចឹងបានត្រូវហៅមកណាញោមណាហៅទាំងអស់តែគ្នាណាឲ្យកុំខឹងអាចារ្យមានបុណ្យខ្លះលេងខឹងអាចារ្យឯងចុះបើខ្ញុំចេះហៅអាចារ្យឯងមកចុះមិនធ្វើទៅប៉ុណ្ណឹងខឹងអាចារ្យចំអស់5កំប៉ុងឲ្យនោះខឹងសម្បើមដែរណាអារោងក៏អញអាបបក៏អញអាស្អីក៏អញគាត់ទៅវេសោះក៏ហៅគ្នាទៅដែរឯងបើចេះដែរចាំបាច់ហៅអាចារ្យឯងមកទូនីតិត្រូវតែហៅអញ្ចឹងហ្មងណាញោមណាដើម្បីឲ្យយើងមានបុណ្យឲ្យសំទៅលើពាក្យថាអចិន្ត្រកិច្ចគឺការសន្សំនឹងហ្មងយល់ទេញាតិអូនអញ្ចឹងអត់មានត្រូវខឹងអាចារ្យនិយាយគ្នាឲ្យគឺត្រូវតែហៅហ្មងឲ្យអាចារ្យណាអត់ចេះហៅអ្នកដើមបុណ្យទេអាចារ្យនឹងអត់សូវត្រូវរឿងហ្នឹងទេអាចារ្យខ្លាចគេខឹងខ្លាចគេលោកហៅចុះហៅឡើងថ្ងៃក្រោយលេហៅឯងធ្វើអាចារ្យអត់ទេត្រូវតែហៅហ្មងបើអាត្មាថ្ងៃក្រោយធ្វើអាចារ្យហៅឲ្យតាំងពីព្រឹកកាន់មកកាន់មីក្រូអាឡូអាឡូម្ចាស់បុណ្យនៅឯណាអាឡូអាឡូហៅអញ្ចឹងមកហៅអស់ហើយរបស់ទៅឲ្យទៅហៅឲ្យទៅយកអាត្មាធ្វើអាចារ្យប្រកាសតាំងព្រឹកឲ្យហើយមកហ្នឹងធ្វើត្រូវទួលនីតិត្រូវតែអញ្ចឹងហើយសួរថានៅពេលដែលយើងបានបុណ្យហ្នឹងយើងសំសំឧទ្ទិសទៅបានទេបានព្រោះយើងមានបុណ្យហ្នឹងស្រេចទៅហើយមែនទេញាតិអូមញាតិអូមហ្នឹងហើយអាហ្នឹងអញ្ចឹងតើអញ្ចឹងចាឥឡូវដូចឧទាហរណ៍បានកែលោញោមសូវយល់ពាក្យហ្នឹងកែលោកអ្នកគេចេះខាងមុខនេះបែបយល់ធនាគារ ABA ឬ AC Lida ណាឧទាហរណ៍ថាទូរស័ព្ទគាត់នេះអត់មានលុយទេហើយអត់ដឹងទៅទិញកាតនៅឯណាទេឧទាហរណ៍ណាញោមណាអញ្ចឹងចង់សុំមរៀលមកសុំមរៀលមកឃើញណាសុំមរៀលអាម៉េចសុំមរៀលពី A នឹងបាញ់មកចូលទូរស័ព្ទខ្ញុំមិនណាហើយដល់ញោមណាអញមិនដឹងបាញ់យ៉ាងម៉េចទៅបើលុយអញមានក្នុងហ្នឹងបើមិនដឹងបាញ់យ៉ាងម៉េចចេះទេមិនដឹងបាញ់យ៉ាងម៉េចអាហ្នឹងមួយចេះប៉ិនមិនដឹងបាញ់មានណាប៉ិនមិនដឹងបាញ់ស្មើនឹងបុណ្យមានតែមិនដឹងឧទ្ទិសហ្នឹងយល់ទេមួយទៀតចេះបាញ់អត់អីទេខ្ញុំបាញ់បានប៉ិនអស់អាលីកនោះគ្មានរៀលផងABA ខ្ញុំអត់មានមករៀលផងបាញ់យ៉ាងម៉េចអញ្ចឹងវាស្មើនឹងអត់ដែរព្រោះយើងមានតែគណនីតែអត់មានលុយមែនទេតែបើយើងចង់បាញ់ឲ្យគេបានមករៀលតែយើងរកលុយមកដាក់ក្នុងបែងធនាគារយើងសិនមកហើយដល់យើងមានលុយក្នុងបែងយើងបាញ់ឲ្យគាត់នេះមករៀលបានមែនទេយើងបើអត់មានទេបាញ់អត់បានអញ្ចឹងនៅតែត្រូវសន្សំបុណ្យដើម្បីឲ្យមានខ្លួនឯងដែរមែនទេយើងតែបើមានបុណ្យខ្លួនឯងតើអត់ទឹះអត់ចេះអត់ទឹះអ្នកឧទ្ទិសកិច្ចនេះអត់ចេះទេអានឹងស្មើនឹងអត់ដូចគ្នាហេតុអីព្រះបាទវិសាលរាជលោកធ្វើបន់ឲ្យញាតិរបស់លោកដែលប្រែតមកយំនៅវាំងនោះធ្វើលើកទី1មានបានដល់ប្រែតឯណាអត់ផងអាឡ័យតែសបាយឃើញលោកមកច្រើនចាត់ចែងទៀនអាឡ័យតែសបាយចុះសបាយឡើងស្រាប់តែយប់ឡើងប្រែតមកទៀតដល់មកទៀតឆ្ងល់ល្មងព្រះប្រាប់ថាឲ្យធ្វើតកណានុប្រទានដល់ញាតចាឥឡូវបើធ្វើហើយរឿងអីត្រូវប្រែតមកយំទៅដែរទៅសួរព្រះទៀត
បានព្រះអង្គត្រាស់សួរដល់មហារាជមានឧទ្ទិសអូព្រះអង្គងាយភ្លេចឧទ្ទិសបាត់ទៅហើយព្រះអង្គចឹងឡាចាត់ចែងទៀតទៅធ្វើទៀតទៅបានឧទ្ទិសឃើញទេឃើញទេឧទ្ទិសចឹងក្នុងកិច្ចទី2ឧទ្ទិសសកិច្ចបុណ្យមានហើយតែនៅតែឧទ្ទិសមួយទេណាឧទ្ទិសសកិច្ចនេះគឺឧទ្ទិសហើយការឧទ្ទិសនេះចឹងដែរព្រះដ៏មានវិភាកព្រះអង្គត្រាស់ថារបៀបឧទ្ទិសឲ្យអ្នកស្លាប់គឺអិទាំងវោញាតៃណាងហោនតោសុខេតាហោនតោញាតិយោឃើញទេរីទៀននេះចូលមានដល់ញាតិរបស់ខ្ញុំសូមឲ្យញាតិទាំងឡាយរបស់ខ្ញុំអនុមោទនាបុណ្យនឹងដល់នៅសេចក្តីសុខចោះហ្នឹងឧទ្ទិសអាហ្នឹងស្មើមានទនាគីឲ្យចេះបាញ់ឲ្យគេតែបើមានឲ្យអត់ចេះបាញ់ដល់ហ្នឹងនៅក្នុងហ្នឹងអត់ទៅណាទេនោះណាអត់បាត់អត់អីទៅណាដល់ណាតែវាមិនដឹងទៅឲ្យគេហ្មងមែនទេញ៉ែនោះចឹងដល់មានឲ្យតើមានអាវិធីឲ្យទៅគេហ្នឹងទៀតណាញោមណាមែនទេញ៉ែនោះចឹងបានយើងត្រូវធ្វើពិធីឲ្យទៅគេសូមឧទ្ទិសជូនញាតសូមញាតអនុមោទនាបុណ្យហើយប្រពន្ធលោកប្រាប់អញ្ចឹងលោកបរៀនអញ្ចឹងប្រាប់របៀបឧទ្ទិសអញ្ចឹងចេះសួរដល់ម៉េចបានអត់ចំឈ្មោះតាទេមិនចាំបាច់ចំឈ្មោះក៏បានដែរចុះដូចញាតរបស់លោកលែងស្លាប់តាំងពី92កាប់នោះហើយដឹងឈ្មោះអីខ្លះណាដឹងញោមមិនចឹងហើយញោមឥឡូវយើងមិនបាច់និយាយ92កាប់និយាយពីជាតិមុនញោមដឹងញាតរបស់យើងឈ្មោះអីដែរតាំងស្រួល7សន្តានរហងៃស្គាល់មិនអស់ផងដឹងតាទួតមកសន្តាននិយាយយើងតាយើងមកសន្តានម៉ែឪយើងមក3សន្តានយើង4សន្តានកូនយើង5សន្តានចៅយើង6សន្តានចៅទួតយើង7សន្តានរាប់ពីយាយទួតតាទួតមិនស្រួលចាំមកអស់ហ្នឹងដឹងអេបើយាយទួតតាទួតស្គាល់ប៉ិនចុះបងប្អូនតាទួតណាខ្លះអាហ្នឹងសិតតាទួតណាសិតទួតណាញ៉ឹងមកគេតាទួតមានបងប្អូន7អ្នកចេះតាទួតបងប្អូន7អ្នកឈ្មោះអីខ្លះតាមិនស្រួលអត់ស្គាល់អស់អីដល់យាយទួតបងប្អូនគាត់លេង3ដល់10អ្នកងាប់ស្គាល់មិនអស់ទៅយាយទួតហ្នឹងញ៉ឹងអញ្ចឹងគ្រាន់តែយាយទួតយើងហ្នឹងស្គាល់គ្នាមិនអស់សាច់ទួតហ្នឹងញ៉ឹងអញ្ចឹងពាក្យតែសាច់ទួតបានន័យថាមែនតែយាយយើងបងប្អូនយាយយើងក៏ទួតដែរណាមែនទេញ៉ឹងអញ្ចឹងមែនទេតាមខ្សែហៅអញ្ចឹងមែនទេឧទាហរណ៍ថាអាត្មាមានចៅហាទើមច្នះហ្នឹងមានចៅមិនមែនចៅហ្នឹងត្រូវចៅរបស់អាត្មាបង្កើតទេតែចៅរបស់ចដូនមួយមិនចឹងហ្នឹងហើយដល់ចៅជាដូនមួយគេមិនត្រូវហៅយើងតាដូចគ្នាបើគេហៅអាបងនេះតាបានន័យថាយើងជាដូនមួយមើលវាគេហៅយើងក៏តាដែរអញ្ចឹងបើយើងនិយាយពីយាយទួតបងអូនយាយទួតក៏ហ្នឹងក៏ទួតយើងដែរមិនចឹងហ្នឹងហ្នឹងគេហៅថាសន្តានរបស់ទួតតែសន្តានរបស់ទួតអាត្មាជឿថាមិនអាចចាំអស់ហើយតាមវិភាគមើលទៅមែនទេយាយទួតឥឡូវដូចយាយទួតយាយទួតយើងឧទាហរណ៍តាទួតអាត្មាតាទួតអាត្មាបងគាត់ឡើង8 9នាក់តាទួតចេះឈ្មោះតាទួតស្គាល់តាឆាងចេះដល់បងប្អូនតាឆាងស្គាល់ដែរប៉ុន្តែស្គាល់ខ្លះវាភ្លេចខ្លះមិនសូវស្គាល់ចេះដល់ប្រពន្ធបងប្អូនគាត់នឹងទៀតអត់ស្គាល់ទេចឹងហៅថាញាតនឹងយើងមិនអាចស្គាល់អស់ទេតែ7សន្តានសោះយើងស្គាល់មិនអស់មកពីយើងស្គាល់មិនអស់តែបានឧទ្ទិសជូនញាតសពញាតអនុមោទនាបុណ្យហ្នឹងទេឃើញធូរហ៎ធូរអនុមោទនាបុណ្យហើយដល់នៅសេចក្តីសុខចោះយល់ញាតិញោមយល់ចេះធ្វើម៉េចបានចេះឫទិសតើមានបុណ្យសិនណាកុំអត់មានបុណ្យសោះមកឫទិសយកទៅមកឫទិសស្អីនោះមែនទេញាតិញោមអចិន្នកិច្ចអត់ធ្វើទេអាសំសិលក៏អត់ផ្វែងគំរះក៏អត់ស្ដាប់លោកទេក៏អត់លោកសូត្រមន្តក៏អត់វេរយ៉ាងហាន់ក៏អត់
ព្រោះដល់ពីហ្នឹងគេឡើងទៅទឹះហ្មងទឹះអីគេនោះមានអីឲ្យទឹះហ្នឹងមែនទេយាយនោះមានអីឲ្យទឹះហ្នឹងអត់មានផងបានអីទឹះមកឃើញច្រើនណាស់លោកអាចារ្យក៏បែបធ្លាប់ជួបកិច្ចពិធីបន់អត់ឃើញទាំងអស់ស្រាប់ដល់ថ្ងៃឆ្លងហ្នឹងមកហ្មងដល់មកដល់កាន់មីក្រូអាពេលសូត្រចប់លោកចាខ្ញុំអរគុណណាបងបងឲ្យខ្ញុំសូមជូនបុណ្យកុសលដល់បងប្អូនបុណ្យដែលបានធ្វើទាំងបានបានជូនទៅបងប្អូនឲ្យបងប្អូនបានបុណ្យស្មើស្មើខ្ញុំដែរតាឡាអាបងប្អូនគេក្បែរហ្នឹងគេកេះស្មើស្អីសំបងដាំងព្រឹកនោះណាពីយប់មិញមិនឃើញមកចិត្តផាអាព្រឹមដាំងសំបងដាំងព្រឹកទៀតឥឡូវមកកាន់មីក្រូឲ្យបុណ្យស្មើឯងស្មើរឿងសំបងណាតាមចូលយើងអត់បុណ្យហើយទៅជូនគេអ្ហ្មេមែនទេខ្ញុំយល់ទេខ្ញុំយល់ទេនៅបន្តតែកម្មវិធីអស់នឹងចប់បុណ្យដែលយើងបានធ្វើហើយជូនទៅបានឃើញទេដូចយើងធ្លាប់សូត្រដល់ទៀនសិលខ្ញុំបានធ្វើហើយពីអាទៀនសិលខ្ញុំបានធ្វើហើយធ្វើរួចហើយព្រះគុណហើយសូមសច្ចាឧទ្ទិសបុណ្យនេះណាជូនមេត្តាបិតាខ្ញុំមិនចឹងចុះបើស្រាដែលខ្ញុំផឹកហើយហើយសំបងលហូតាំងពីយប់សូមមកទឹះមិនវាអត់ត្រូវរឿងវាមិនត្រូវរឿងវាខុសរឿងហ្នឹងហ្មងណាស់យំណាស់ឥឡូវទៀនសិលខ្ញុំបានធ្វើហើយណាបើនោះកេះហ្នឹងតាំងយប់មកសំបងលហូតមិនមកស្ដាប់លោកទេផងហើយវេព្រឹមឡើងមិនទាន់បើកភ្នែកវើនេះគេវេអស់ស្ដាប់ដល់ពេលដែលស្វាងឡើងមកជូនបនយោហ្មងហើយជូនបនអីមិនទៀនសិលខ្ញុំបានធ្វើហើយព្រះគុណណៃសំសាច់អត់មានសោះហើយថាដែរមិនចេះខ្មាស់គេទេមែនទេខ្ញុំហើយមួយទៀតពឹងទេវតាយ៉ាងកាញ់យើងពឹងទេវតាមិនចឹងទេលោកចាស់យ៉ាងកាញ់ហ្នឹងហើយទេវាគាត់ថ្វាទេវតានៅណាណាមកជួយមហាទេវតាតាមសួរទេវតាខ្លះស្អប់យើងទៀតអត់មានបុណ្យមហាអញឲ្យជូនបុណ្យឲ្យហើយនេះយល់ទេចាំមកពេលខ្លះវាត្រូវពាក្យហ្នឹងវាត្រូវគិតដែរណាពេលសូត្រពេលអីហ្នឹងតើតែយើងមានបុណ្យហ្នឹងទៅបញ្ជូនឲ្យអ្នកស្លាប់បានអញ្ចឹងញោមអតិកិច្ចគឺសន្សំបុណ្យហ្នឹងពេលដែលបានបុណ្យហ្នឹងហើយឧទ្ទិសកិច្ចឧទ្ទិសជូនដល់អ្នកស្លាប់ពេលណាឧទ្ទិសជូនដល់អ្នកស្លាប់ពុទ្ធដីកាព្រះអង្គថាដល់អ្នកស្លាប់តើប្រកបអង្គ3តែកណានៅប្រទៀនទី1តាមរយៈអ្នកមានសិលទី2ប្រគេនហើយឧទ្ទិសទី3អ្នកស្លាប់អនុមោទនានៅបុណ្យដែលញោមបានធ្វើទៅហើយសូមអនុមោទនានេះខ្ញុំកណាបកស្រាយប៉ុណ្ណឹងទៅមហាថេរលើសលោះខ្វះខាតយ៉ាងណាមហាថេរអាចជួយបំពេញបន្ថែមបានតែបើមិនបំពេញបន្ថែមករណីថាមហាថេរឯកណាចង់ចប់កណាអត់អីទេចប់វិតតអណាព្រះអង្គណាសូមទៀនជ្រាបកណាទៀនសាធុសាធុសាធុបញ្ញើយពេញមែនតើហ្មងអានេះបើយើងនិយាយរែកទឹកដាក់ពីយើងវាពេញហើយបើយើងបន្ថែមទៀតវាហៀចោលមែនទេញោមណោះក៏ណាចូលរួមបន្តិចតាក់តងវិញញោមស្ដាប់បានហើយអនុថែលោកសំដែងពីអចិន្ន័កិច្ចវិញតាក់តងរឿងទូសាបញោមអត់លុយបន្ទាល់ទៅចូលលុយបន្តេទៅបានមិនយ៉ាងញោមចឹងលោកចង់ពយល់ថាយើងមានខ្លួនហើយប៉ុន្តែពេលបន់ទៅមកគោរពកិច្ចជាមួយលោកតាអាចារ្យទើបយើង
មានបុណ្យមានកុសលដោយទូស័ព្ទដែលមានលុយក៏ប៉ុន្តែកុំភ្លេចនៅចំណុចមួយទៀតទូស័ព្ទមានលុយក៏ដោយក៏ប៉ុន្តែទោះឲ្យមានសេវាដែរបន្តិចចេញមិនយ៉ាងញោមទោះឲ្យមានសេវាដែរបន្តិចចេញអានឹងវាមិនព្រោះទោះឲ្យយើងយល់ដឹងអាកន្លែងនឹងដែរហើយញោមទោះឲ្យយើងយល់ដឹងឲ្យចូលមកគោរពប្រតិបត្តិថ្វាយបង្គំព្រះរតនត្រ័យកិច្ចវត្តរបស់យើងនឹងទៅដល់ឲ្យមានអីទៀតអ្នកអាទូសាប់មានសេវានឹងប្រៀបដូចយើងបានស្ដាប់ធម៌ទេសនាដែលលោកពយលយើងយើងយល់ទៅយើងធ្វើទៅត្រូវហើយញោមដូចទូសាប់មានសេវាទេទៅនិយាយគ្នាបានតាក់តងគ្នាបានអញ្ចឹងវាសំខាន់ណាស់ញោមសំខាន់លើយើងហើយដូចអនុថាលោកលើកតាក់តងរឿងញោមខ្លះកន្លែងខ្លះអាចារ្យហៅខឹងអាចារ្យអាត្មាក៏ជួបញឹកដែរអាចារ្យខ្លះគាត់ហៅសង80ដងអត់មានចាស់បុណ្យមកក្បែរទេចាហោះកូនចៅម្ចាស់ដើមទានប្រធានដើមបុណ្យអើយមកដល់ម៉ោងហើយអើយស្ងាត់ឈឹងបើទូទៅម៉ោងក្បាលជួងយកយកតទៀតហ៎ម៉េចអើយកូនចៅអើយដល់ម៉ោងដល់អីរៀបចំខ្លួនមកឲ្យប្រញាប់លោកច្រើនក្រេតអត់ស្ងាត់ឈឹងដល់ឲ្យហៅឲ្យចង80ដងគេមកដល់ហើយចុះបើដឹងប្រញាប់ចឹងទទួលគេណេះហីចុះអាយដល់ចឹងទៅមិនគិតតែខ្លួនហឹងដាច់គុណអើយឲ្យតែបានទៅតាទៅអង្គុយគេមើលមុខតែបន្តិចក៏បានដែរណាចឹងមានខ្លះចឹងយកដល់តែពេលអាចារ្យហៅញឹកវិញតែអញអត់ចូលចិត្តអាចារ្យហ្នឹងឯងដូចអត់ចេះដឹងអីសោះហ្មងអាមកហៅហៅហៅដល់ហើយហៅឯងដល់នុថេលើកមិនចឹងឯងយកគុណមកធ្វើអាចារ្យហើយហៅឯងសួររហូតហើយឯងមកសួររហូតចឹងដូចឯងចេះជាងគាត់ទៀតចឹងហើយគាត់មិនសួរថាកូនចៅលោកមុនមកភេទជ្ជៈនៅឯណានៅឯណីអដល់ចឹងអត់ដឹងណាព្រោះរឿងហ្នឹងដល់អនុថាលោកថាសំដែងថាត្រូវតែម្ចាស់បុណ្យនៅក្នុងរោងបុណ្យណាទី1នេះមកសំណុកអាចារ្យគាត់ប្រាប់អាត្មាធ្លាប់ជួបណាក៏ដឹងជំនន់តឡោអង្គខ្វាវយោមស្គាល់ហើយប៉ុន្តែឥឡូវគាត់សឹកបាត់ហើយបងរាអង្គតពៅឡៅតារាមិនមានពុននៅចិត្តវត្តឡៃថ្មីទេស្រាប់តែសេរីចាស់ចាស់មួយបងកុយបងនាងអង្គអេយើងហ្នឹងស្រាប់តែមកបនកតញ្ញូគេញោមដល់មកបនកតញ្ញូទទួលម្ចាស់បនហ្នឹងប៉ុន្តែកាលយើងជំនន់ណាអាចទឹកក្រូចដកប៉ុនផ្លូវហ៎នៅវាមានតមានអីអីយើងជំនន់ហ្នឹងក៏ម៉ែយើងមិនស្លោទឹកត្រីអាក្បាលត្រីអាប្រហុកស្អុយស្អុយមិនស្លោដែរដាក់ដបដែរអឺដល់តែម្ចាស់បនគាត់អាឡែងស្រោចទឹកឯងឡើងបោសបុកស្រោចទឹកក៏រោភេសជ្ជៈគេលោកក៏ពឹងគេទៅយកឯអានេះទុកក្នុងបន្ទប់ឯណោះអ្នកទៅយកនោះឃើញអាដបទឹកត្រីរៀបក្បែរអញ្ចឹងហ្នឹងញ៉ាំងអាដបធំមកពឹបប្រព័ន្ធផ្លូវអាត្មាអង្គុយច្រត់ចកាចេះម្លឹងមើលចេះគិតធម្មតាទឹកក្រូចបើដបសវាមិនវាទឹកពណ៌ខ្មៅចុះអានេះដបពណ៌ខៀវមិនទឹកពណ៌ខ្មៅអាពណ៌ខៀវច្រើនពណ៌សនៅឃើញចេះអង្គុយអត់មកទេអង្គុយចេះគិតណាអឺដល់អញ្ចឹងតឡោហុចមកបងរាហុចមកបងនីបងនីហុចមកអាត្មាក្រោមគេដល់អញ្ចឹងអាត្មាក៏អត់ឆានហុចទៅវិញទួលតាមួយគាត់ថាគុណមុនទៅអាំងសេះសាំងមៀងកលៀងអាំងកូនសើ
មួយហុចទៅមួយមួយហុចទៅមួយថាបងរាអូនហុចបងដាក់មកកៅជាប់និស្ស័យកៅធំជាងនឹងទៀតញោមកៅចឹងក៏ធំជាងនឹងបបតមួលលន់ភិតអាទឹកត្រីស្លោអាថ្ងៃយងភិតអើយអីខ្យល់ងអញ្ចឹងអាថ្មជីជុំតែក្រូចត្រង់ស្អុយដល់ចូលលោកចាក់ចង់ពេញកៅលោកចេះផ្លុំវាបែកពពុះដែរយងអាថ្មក៏លពើសដៃទាញដបនឹងយកមកហើយក៏លុកម្រាមដៃចូលមកដបលិតក៏លិតប្រៃហ្នឹងលបងជប់ទឹកត្រីកុំអីថ្ងៃហ្នឹងបងកុំអីវត្តមកកែវឲ្យបើកុំខត់តន់មិនក៏អស់ពាក្យកដាលអត់អត់លេងសើចបានឲ្យជុំអញ្ចឹងបានថាយកអញ្ចឹងសំខាន់ម្ចាស់បុណ្យសំណុកតាអាចារ្យគាត់សួរយើងដឹងកន្លែងអីដល់ឯដល់តែមិនចូលរូងបុណ្យឲ្យប្រើគេទៅរោប៉ាអញ្ចឹងអញ្ចឹងពីរដងណាយកក្បែរវត្តព្រៃអាតមួនតមួនព្រៃអាបន្លែងប្រេងកាតដុតខ្មោចមកកែវឡងរៀកមកយកទល់ភ្លឺទល់សកុតណាយកអាត្មាមុនទៅទេទៅទេម៉ោងខ្ទង់ម៉ោងហ្នឹងគេឲ្យទេមុនហែសពដាក់មេនទទួលលោកមាន4អង្គ5អង្គទាំងលោកអវិធំដល់អាត្មាទៅទៅ6អង្គ6វាភេទជាក់មានតែ5កំប៉ុងហើយតមួនក៏លេខឃើញអាដបប្រេងកាតហ្នឹងស្មានតែទៅក្រូចដបធំនឹកឃើញអញ្ចឹងវាចង់បានអត់ចុះនេះគេហៅលូបលុនដែរអានេះនិយាយគេលូបចង្កត់បាត់ហើយដល់ឃើញអើយកបោះអាត្មាឲ្យលោកគេឲ្យលោកចៅពើទៅឲ្យលោកឆាន់អាម៉ាបាច់ឯងបើកម្មពុតភ្នែកម្លឹងអាដបធំនោះហើយដល់អាត្មាក៏បាដបទៅសារតែអើយាយយាយអើយយាយកាច់សងយាយម៉ាដូចរៀងហេវបន្តិចដែរឃើញគេនីនគេឆាន់ដូចរៀងលៀបទៅមាត់ដែរហើយយកអានោះមកអើកូនដបធំមកដតចាក់ភុចអាប្រេងគេទុកដុតខ្មោចហ្នឹងអាដប2លីត្របបបបលេងដាក់អស់មកកែវបបអញ្ចឹងអាថ្មនេះធំប្រេងកាតគុលគួយទល់មុខលោកហាត់លោកតាប្រេងកាតចំប្រេងកាតឯងជឺអស់កែវបាទអញ្ចឹងឲ្យទៅនិយាយដូចអត់ដឹងខ្លួនអញ្ចឹងអស់កែវបាទដល់អារួចងាកឡើងអត់តន់អីទេយងសោតកៅដានៅត្រាំគុលហ្នឹងសោតត្រៅកៅដាស្រាប់តែងាកឡើងគេច្រឡំអាស្កលសមួយជីសបាយស្រូវហ្នឹងគេដាក់ជីសមកគ្រប់មួយអង្គមួយចានអាត្មាទៅចូលសោតកៅដាមួយដាស់ថាអីលោកប៉ុន្សាហ្នឹងលោកអត់ឆានទេលោកថាអេញោមញោមបែបឃើញកូនលោកព្រៃអាទូចទូចវិញបានដាក់ប៉ៅលោកម្លឹងម្លឹងអាត្មាក៏អត់ចាប់អារម្មណ៍ឯណាបើសួរប៉ៅមិនដេចគុណអើប៉ៅមើលមើលសោះជីសជីបាយស្រោអូបើផ្លាត់ជីនឹងទៀតកូនឲ្យវិញញោមមកយប់ប្រេងកាតរៀកវិញមកយប់វិញវត្តរហូតដល់ចកុតអត់បានទេអាប្រេងកាតហ្នឹងងាប់អាក្រក់ញោមតែបាយតែចឹងបានតែសំខាន់ចូលអគៀកញោមប៉ុនដល់អ្នកខ្លះដល់អាចារ្យគាត់ហៅគាត់ចង់ឲ្យយើងបានបន់យើងអត់ស្ដាប់គាត់ទេបែបទូគាត់ហៅញឹកបែបទូហ្នឹងចាមិនសូវកើតអើបើចាលុំលុំហៅមកចេះទៅហើយចេះកើតនេះអាចារ្យនេះគេល្អអាគេមិនចេះហៅញ៉ៃញ៉ាយដល់អាចារ្យនោះហៅដល់ហើយណែវាចឹងយោអញ្ចឹងបានតែសំខាន់យើងមកជុំជាមួយគាត់ស្ដាប់គាត់ណែនាំហើយគាត់ប្រាប់
ចូលឲ្យម៉េចហើយចូលប្រគិនលោកគៀកមកត្រូវហាត់តបាសហាត់តបាសលោកយើងស្មានទៅមកហាត់វិញលោកមកហាត់យើងមកវិញចោលកដាលមកយើងអាមថាពីរហាត់មកចំអាមអញ្ចឹងគាត់ប្រាប់ឃើញហើយយើងអាហ្នឹងប្រៀបដូចយើងទូរស័ព្ទដែលមានសេវាអញ្ចឹងខ្ញុំណាតែចេញបានអញ្ចឹងយើងប្រគិនលោកទៅក៏បានបនច្រើនហោកិច្ចដូចរឿងឧទ្ទិសទានដែលអនុថែលោកលើកិច្ចឧទ្ទិសមកអញ្ចឹងអីទៅសម្រានលក់បាត់ហើយទៅមកចែកប៉ុនគេហើយអត់មានប៉ុនអីឲ្យគេផងហ្នឹងឧទាហរណ៍ងាយយល់អញ្ចេះយើងអត់មានមករៀលនៅកប៉ៅផងថាញោមមកដល់អូចា10000ហើយខ្ញុំជូន50000ណាជូន50000ហើយសួរមានលុយជូនទេបើមកបំកប៉ៅតែមករៀលគ្មានផងហ្នឹងញោមហើយញោម10000បានទេអត់បានទេបើអត់មានលុយផងគាត់ថាហ្នឹងញោមអញ្ចឹងអត់អីត្រូវបានទេអញ្ចឹងទាល់តែមានលុយសិនអើទៅមានអីជូនគាត់មួយទៀតមានលុយហើយយើងធ្វើបានហើយសន្សំបានហើយប៉ុន្តែកុំឲ្យវាជ្រុះបាត់ណាជ្រុះបាត់ញោមមានច្រើនប៉ុន្តែយើងមិនទៅលើកនិយាយគេទេបើតែជួនកាលបានប៉ុនអញ្ចឹងចេញមិនទាន់អីណាឆ្លោះគ្នាតិលណាបងប្អូនឆ្លោះគ្នាអញ្ចឹងឯងចប់ប៉ុនមិនទាន់ឯងចេញលុយអត់ស្មើគ្នានៅជាពាក់គេ2 3លានអញ្ចឹងបងប្អូន4 5នាក់តែមួយចេញ200000មួយ300000ស្រាប់មួយគ្នាអត់លុយផងចុះកូនទាំងអស់មានអាណាមានស្មើទាំងអស់មិនអញ្ចឹងញោមមានអ្នកអត់ដល់គ្នាអ្នកអត់គ្នាអញ50000អេអត់យោឯងម៉ែឪដូចគ្នាចេញ50000ហ្មងហើយដល់គ្នាក៏អត់ផងណាញោមដល់តែចុះឡើងចេះឡើងឆ្លោះគ្នាតិលកពុបប៉ុនអស់ញោមហើយក៏ដល់កពុបប៉ុនអស់ចេះអុចធុកបងសូងបួងសួងសំបងអម៉ែអើយឪអើយមកទទួលប៉ុនពីកូនណាកូនបានធ្វើទឹះឲ្យបានទទួលលេញោមអីមកបានអត់កពុបប៉ុនអស់ហើយញោមណោះឥឡូវឧទាហរណ៍ងាយយល់ហ្មងទៅស្ដែងងាយយល់ថាឥឡូវច្បាស់តែញោមមឿននេះទៅឧទាហរណ៍ថាមិញរ៉ាន់គាត់ចង់ជូនពូមឿន50000ឧទាហរណ៍ដែរណាមិញគាត់មានហើយ50000ដៃដាក់កប៉ៅខុសជ្រុះបាត់ជ្រុះអា50000ហ្នឹងតែមកដល់ពូមឿនអើយញោមជូនពូឯង50000ចាំលុករលុយវាអត់អត់សួរពូមឿនបានទេ50000ហើយអមូលហេតុអីអត់វាជ្រុះបាត់ហើយប៉ុនក៏អញ្ចឹងណាញោមបើឆ្លោះគ្នាក៏ពេញទឹកវិញតែកពុបប៉ុនអស់ជ្រុះប៉ុនអស់ហើយបានអីឲ្យម៉ែឪយើងណាវាអញ្ចឹងណាញោមអញ្ចឹងតើយើងគិតពិចារណាហ្នឹងអញ្ចឹងអាហ្នឹងវាតាក់តងអញ្ចឹងអញ្ចឹងគិតឲ្យយើងធ្វើទៅដូចវាមិនខុសអីយាយមួយនោះទេយាយទៀតហើយគាត់ច្បាស់ហើយអាត្មាគាត់ថាអញ្ចឹងស្ដាប់ធម៌លោកគ្រូជួនកកដាលោកទេសមកបរោះអើយបរោះបានកូនរាប់យោមួយនឹងអមុំមុនចូលអំរានបើកអ៊ីវអ៊ីវស្ដាប់អើយអញ្ចឹងឯងបានឥឡូវជំនាញអាកូនចៅពង្រៀនអាបើក YouTube ទូរស័ព្ទនឹងស្ដាប់បរោះគាត់តាក់តងរឿងបាណាមឲ្យសម្លាប់សត្វនឹងកាន់សិលនឹងលែងឲ្យសម្លាប់សត្វឲ្យសម្លាប់សត្វបាបចេះអញ្ចឹងហើយយកគាត់និយាយម្ណងរបស់គាត់ណាញោមដល់ថ្ងៃមួយគាត់ឈឺអញ្ចឹងទៅកូននឹងដូចគាត់ដាក់សរោមដល់អាត្មាអញ្ចឹងណាយងដល់អញ្ចឹងទៅកូនឥឡូវម៉ែឯងបែរអត់កម្លាំងមែនទេណាម៉ែអើយអត់ទេកូនអើយម៉ែមើលទៅបែរមិនថេហេម៉ែកុំអាលទៅណាថេមិនថេអ្ហ្មិចនៅនឹងសិនកុំអាលទៅណាកូនចៅមិនទាន់ការអស់ហេម៉ែដល់អញ្ចឹងអញបែរនៅបានទេមើលទៅនោះ
អីតានៅឲ្យបានអស់ម៉ែឯងចង់អីម៉ែឯងអស់កម្លាំងមែនទេអស់ណាកូនអើយអស់អាអូនឯងមើលចាប់មន់មួយធ្វើស្ងោឲ្យម៉ែហូបឲ្យមានកម្លាំងអាកុំបាបកូនបាបណែបាបអញឮលោកគ្រូជួនកកដាទេសម្លាប់សត្វបាបកុំកុំឲ្យសោះកូនឲ្យចូលបានអីចុះម៉ែឥឡូវចេះទៅកូនឯងទៅប៉ាងស័យអីយ៉ាងហ៎បាងស្រីទិញសាច់គោអី1គីឡូទៅហើយហាន់ស្ដើងដើងឡោមជួយម៉ែហូបទិញមកកូនដាក់ខងទៅឆ្ងាញ់ជាងដល់ហាន់ជាកូនអូម៉ែអើយឲ្យទៅធ្វើរយណាបានខ្ញុំទៅអីចុងឯងមិនទៅមើលក្រោយផ្ទះព្រៃយើងមានតើដល់ព្រៃមានតើដល់ទៅក្រោយទៅកូនម៉ែអើយខ្ញុំរមឃើញទេចំឯងណាស់ហ្នឹងភ្នែកអន់ម៉ែអញហុកជាងអញមើលឃើញច្បាស់មកច្រវឹកក្បែរដើមស្វាយដល់អញ្ចឹងទៅកូនធ្វើអាត្មាដល់អូយយយយអាមន់មួយខ្លាចបាបដល់ក្រងមកច្រវឹកដល់ប្រហែលពាន់ក្បាលយូកែអញ្ចឹងទៅអញ្ចឹងបានន័យថាគាត់ស្ដាប់ធោះដែរដូចទូរស័ព្ទដាក់លុយដែរបានខ្វះសេវាអាហ្នឹងខ្វះការយល់ខ្ញុំខ្វះការយល់អាមន់មួយខ្លាចបាបដល់ក្រងចង់2000ក្បាលអរគុណយាយយាយយាយឯនៅរស់ស្អីឯងជួយបើស្ិនស្រួលមើលតាមទូឃើញអូអញកូនថុលនិយាយគេអញងាប់ទៀតតើវិញច្បាស់ទៀតហ្នឹងអញ្ចឹងបានតែសំខាន់យល់ញោមណាយល់ឲ្យយើងកឹតកឹតឲ្យយើងដូចអនុថែលោកលើកទឹះទឹះមាន2ញោមណាសាធារណៈអសាធារណៈសាធារណៈយើងមកនិយាយថាតាមលោកតាអាចារ្យណាញោមណានាំវានាំមកទឹះអញ្ចឹងទៅទីពីអាសាធារណៈយើងមកអត់ធុំដុតធុបក៏បានបាច់ក៏បានដែរយើងនិយាយខ្លួនឯងទៅដោយកូនចៅលោកពូមឿនមីងភរិយាហ្នឹងគាត់នឹកទៅនឹកខ្លួនឯងទៅណាយល់ណានៅដើម្បីឲ្យបានបនបានកសលដល់គាត់ចឹងប៉ុណ្ណឹងចុះយល់ណាអនុមោទៈនីចឹងបញ្ចប់ប៉ុណ្ណឹងចុះបាច់សួរទៀតទេព្រោះអនុថែហ្នឹងវាច្បាស់ច្បាស់ពេកហើយនឹងសួរទៀតសួរសួរនាំតវែងឆ្ងាយទៀតទេហើយចឹងប៉ុណ្្នឹងចុះបញ្ចប់ពធទេសនាប៉ុណ្ណេះតែមុនបញ្ចប់សូមពូតផ្ដុំប្រម៉ែប្រម៉ោកំណោកសលដែលកើតឡើងដោយធម្មទាននៅក្នុងឱកាសនេះមួយចំណែកឧទ្ទិសជូនដល់បដិសន្ធិវិញ្ញាណរបស់លោកពូយមសមឿនដែលបានបែកកាយវិលទៅខាងលោកខាងមុខនិងឧបការីជនយេតិកាបំពេញសន្តានផងដែរមកទទួលភាពផល2ភរិយាកូនចៅសាច់ញាតិទាំងអស់មកបានទទួលហើយសូមបានតកាន់ទីបរមសុខមកបានតកាន់ទីបរមសុខហើយសូមរិទ្ធសុខជាភយោភាពតទៅទៀតបែបភៈងាកក្រោយឲ្យពរជ័យសពសាទុការដល់ភរិយាកូនចៅសាច់ញាតិទាំងអស់ដែលនៅខាងក្រោយនេះហើយជួយប្រទះតែសេចក្តីសុខសេចក្តីចម្រើនម្យ៉ាងមួយចំណែកទៀតសូមប្រគេនបុណ្យចែកជូនបុណ្យកុសលនេះដល់កណានចាស់គ្រប់អង្គញាតិញោមពុទ្ធបរិស័ទទាំងអស់អាញាធរដែនដីភូមិជាការពារភូមិគ្រប់រូបទាំងអស់ដែលបាននិមន្តជួយមកប្រជុំសន្និបាតក្នុងទីនេះសូមបានចំណែកផលបុណ្យស្មើស្មើអង្គស្មើស្មើរូបស្មើស្មើគ្នានៅម្ចាស់ដើមទានប្រធានដើមបុណ្យសូមជួយប្រទះនៅដំអពរព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3មនុស្សទេវតាព្រះរាជាបើកណាមចាស់ញាតិញោមមានគោបំណងផងប្រាថ្នានៅដំអពរណាសម្បត្តិណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាព្រះយ៉ាងធម្មទេសនាវធទេសនាអង្គខ្ញុំកណាអាត្មាភាពទាំង2អង្គសម្ដែងមកប៉ុណ្ណេះក៏សន្មតថាបញ្ចប់អេវ៉ាំង